ខ្ញុំមិនដែលមានអារម្មណ៍ថាឬក៏មិនដែលមានបេះដូងមនោសញ្ចេតនារំថាបរទេសណាចូលមកស្រុកខ្មែរដើម្បីជួយគុណខ្មែរជាងខ្មែរទេចា៎នៅថ្ងៃដែលដេវគាត់ត្រឡប់មកដល់ចូលប្រទេសកម្ពុជាយើងគាត់យកអាវដែលមានរូបកីឡាករព្រំសំណាងបាច់មុខបាច់មាត់ហ្នឹងយកមកពាក់លើខ្លួនចំណុចនេះត្រង់ចំណុចនេះបងប្អូនណាមកស្រែករក Waze ព្រំសំណាងចាដើរព្រំសំណាងនៅណាដើរនឹងគេស្រែកខ្ញុំដឹងថានឹងគឺជាទីផ្សារទីញ្ញាបរំចាវាជាទីផ្សារមែនណាការធ្វើទីផ្សារអូខេmarketing យើងនឹងកំពុងមេឃអាយខ្ជួមកលៀនអាយខ្ជួខ្ញុំអត់ខ្វល់ទេក៏ប៉ុន្តែនៅពេលដែលអ្នកឯងស្រែកថាព្រំសំណាងនៅណាហើយពាក់រូបគ្នាចារូបអាវបតារូបធម្មតាខ្ញុំមិនថាទេរូបហៅមុខហៅមាត់ទៀតចាបើសិនជាបរទេសឃើញណាជាបសិនអ្នកចិត្តខាងនោះគេឃើញថាលីតវេវាយកីឡាករគុណខ្មែរបាទគាត់និយាយថាគាត់មកប្រម៉ូតគុណខ្មែរប្រម៉ូតមិនទៅគាត់យកកីឡាករគុណខ្មែរដែលគាត់ធ្លាប់ប្រកួតក្នុងលទ្ធផលស្មើប្រម៉ូតមែននឹងជាទីផ្សាររបស់អ្នកក៏ប៉ុន្តែមិនមែនជាការប្រម៉ូតគុណខ្មែរទេចាចំណុចមិនមែនជាការប្រម៉ូតទេតែជាការប្រមាថទោះបីជាគ្មានចេតនាក៏ដោយតែជាការប្រមាថដោយប្រយោលខ្ញុំឃើញចំណុចហ្នឹងតែចង់មកឲ្យពាក់រូបស្រែកហៅព្រំសំណាងឲ្យដាក់រូបគាត់បែកមុខបែកមាត់ណាចាអាហ្នឹងគឺខ្ញុំខ្នឹះចិត្តខ្លាំងមែនទែនបងប្អូនត្រូវចាំថាអញ្ចឹងយើងអោនកែកំអោនក្បាលគេជន់ដល់ថ្នាក់គេធ្វើទីផ្សារយ៉ាងម៉េចក៏បានណាចាយើងត្រូវមានចំណុចខ្លះដែលយើងគិតថាមានប្រតិកម្មយើងគួរតែមានប្រតិកម្មណាមួយដើម្បីឲ្យគេវាបន្ថយបន្តិចកុំឲ្យលើសពេកចាកុំឲ្យលើសពេកត្រង់ចំណុចមួយដែលខ្ញុំកៅថាសង្ហាចិត្តរឹតតែខ្លាំងណាចារឿងពាក់អាវមានរូបព្រំសំណាងហើមមុខនឹងមួយធ្ងន់មែនទែននឹងគឺថ្ងៃដែលស្ដេចប្រដាល់អាស៊ីគឺមនីប៉ាកាវដែលមកស្រុកខ្មែរនៅកន្លែងចារៀនអាយដលលោកគ្រូដេករៀនបាទគេចំណាយលុយរាប់លានដុល្លាររាប់ម៉ឺនដុល្លារចាយកមនីប៉ាកាវមកកន្លែងនឹងដើម្បីផ្សាយគុណខ្មែរចាគាត់អត់ចូលរួមក្នុងភ្ញៀវកិត្តិយសហ៎គាត់ចូលរួមក្នុងនាមជាឆ្លើងបាទចាបើភ្ញៀវកិត្តិយសគេអត់ធ្វើចរិតអញ្ចឹងទេខ្ញុំខ្លាញ់បំផុតចាចូលទៅក្បែរមីនីប៉ាកាអោឲ្យប្រាប់ប្រហែលជា2 3ដងឲ្យប្រកៅធ្វើអាសញ្ញាស្អីគេគោះអញ្ចឹងចាគោះគោះស្មាដែលជានឹងសញ្ញាខ្ញុំថាចំបែបនេះមិនអញ្ចឹងពេលដែលលើដាវលើដូចនិយាយថាឲ្យតម្លៃខ្លួនគេមួយលានដុល្លារដើម្បីឲ្យគេផ្ដួលថៃមែនទេចាអារម្មណ៍របស់ខ្ញុំបើខ្ញុំមានមួយលានដុល្លារខ្ញុំឲ្យកីឡាករខ្មែរខ្ញុំទុកលុយនឹងត្រែនខ្មែរបង្វឹកខ្មែរវិញហើយក្នុងនាមយើងជាមនុស្សម្នាក់យើងមានមតិគ្រប់គ្រងនិងមិនគ្រប់គ្រងយើងមានសិទ្ធិរៀងខ្លួនខ្ញុំឲ្យដោយសាររឿងបរទេសខ្មែរយើងជេរគ្នាខ្ញុំសូមកុំឲ្យសារបងប្អូនតែតែគាត់ចេញប្រតិកម្មបែបនេះចាគឺអាចជាសញ្ញាមួយឲ្យដាវដែលលុចកុំសូវលើសពេកចានិយាយរួមចុចភ្លើងក្រហមបាទចុចភ្លើងក្រហមមួយថាការធ្វើទីផ្សាររបស់ឯងរៀងលើសលើសហើយចាអ្នកខ្ញុំបោសសុគន្ធានិងលោកគ្រូដេករៀនសូមលំអានកាយក្រុមនឹងជម្រាបសួរដល់អំពូមីមីងលោកតាលីយេលោកពុកអ្នកម្ដាយទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូតាមរយៈ Channel YouTube បោសសុគន្ធានិង Channel ដេកមើល TV ថ្ងៃនេះយើងជួបគ្នាសារជាថ្មីម្ដងទៀតហើយប៉ុន្តែអត់មានជួបបែបលក្ខណៈស្រស់ស្រួលគ្នាអីទេបងប្អូនទាំងអស់គ្នាគឺថាមកវេកញែកតវ៉ាបងប្អូនទាំងអស់គ្នារឿងរ៉ាវនេះគឺពាក់ព័ន្ធទៅនឹងកីឡាករប្រដាល់មួយរូបដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាហើយវត្តមានរបស់កីឡាកររូបនេះកំពុងតែធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាឆ្លោះគ្នាតាំងណាយអាចចឹងដែរចាបរទេសម្នាក់ធ្វើឲ្យមានការវេកញែកច្រើនខ្លាំងមែនទែនហើយត្រឹមល្ងាចម៉ោង4នៅថ្ងៃនេះចាលទ្ធផលនៃការជជែកតវ៉ានឹងគឺឃើញថាជាការសម្របសម្រួលគ្នាអញ្ចឹងយើងជួបគ្នានៅថ្ងៃនេះគឺយើងចង់និយាយពីរឿងកីឡាប្រដាល់បាទចាប្រដាល់เนาะកីឡាប្រដាល់ប៉ុន្តែអត់និយាយពីរឿងគុណខ្មែរជាមួយមួយថៃទេចានិយាយអំពីរឿងគុណខ្មែរនៅក្នុងប្រទេសកម្ពុជាយើងចូលចិត្តកីឡាប្រដាល់ទេអូចូលចិត្តតាំងពីទូចចឹងតាំងពីដឹងក្តីមកខ្ញុំកំពុងឆ្ងល់អញ្ចឹងលោកគ្រូដេករៀនធរអាធរអាដល់ពេលទៅឃើញឃើញថតមួយកីឡាករកៅរំចង់ណាបាទកៅរំចង់នេះមកដបងទៅហាត់បានក្បាច់អីខ្លះពីគេអូចេះច្រើនក្បាច់អីក្បាច់ស្មោះក្បាច់ស្មោះហ៎បាទឆយគេវាយបាទយើងពេលដែលគេដាល់យើងត្រូវយើងត្រូវញញឹមរក្សាចំហអញ្ចឹងហ៎កុំឲ្យគេដឹងថាឯងឈឺបាទដូចតែមានក្បាច់ហ្នឹងទប់ទល់មកអីបាទអត់ទេតែប៉ុន្តែខ្ញុំអត់ចង់ស្ទឹកយ៉ាទៅតាំងតែងផ្ដើមនិយាយរឿងនេះទៅបងប្អូនអីរឿងនេះទៅទៅនឹងរឿងដាក់ដាវលើដូចនោះវា
គេហៅអញ្ចឹងខ្មែរយើងហៅនោះដើរលើដូចដែរលើដូចចាដែលមានបញ្ហាម្សិលមិញខ្ញុំចាប់អារម្មណ៍ត្រង់ម្សិលមិញនេះផ្ទុះខ្លាំងរឿងលោកប្រធានយើងណាលោកប្រធានសហព័ន្ធយើងអាយដាមសមាជិកក្នុងសហព័ន្ធដែរមែនលោកប្រធានសហព័ន្ធយើងអាយដាមខៅឆាយបាទចាអើឲ្យតែរបស់ខ្មែររបស់ខ្ញុំហ្នឹងអញ្ចឹងបាទរបស់យើងហ្នឹងអញ្ចឹងខ្ញុំសូមសួរសិនស្រឡាញ់ខ្មែរហ៎ស្រឡាញ់ស្រឡាញ់ខ្មែរបាទបាទតោះទៅទៀតម៉េចចង់បានអីតែម៉េចអត់ទេខ្ញុំលឺមកហឹកនេះហាក់អមៃអមៃញយអញ្ចឹងបងប្អូននិយាយរឿងបងប្អូនស្រីសួរខ្ញុំថាស្រឡាញ់ដល់ឥឡូវមុននឹងសួរឥឡូវយើងបើកនេះសិនឥឡូវបើកបើកអីមេតិកាដែលត្រូវនិយាយមេតិកាត្រូវនិយាយខ្លះអញ្ចឹងបងប្អូនទាំងអស់គ្នានិយាយរឿងមលានដុល្លារមុនសិនអមលានដុល្លារច្រើនណាស់មលានដុល្លារចាវាមិនច្រើនទេបើដុល្លារខ្មោចមលានដុល្លារសហរដ្ឋអាមេរិកបាទច្រើនណាស់ច្រើនមានធ្លាប់មានប្រវត្តិកីឡាករកម្ពុជាណាម្នាក់ដែលមានតម្លៃខ្លួនដល់មលានដុល្លារក្នុងការប្រកួតមួយប្រកួតទេអត់មានសោះឡើយអត់មានសោះឡើយក្នុងប្រវត្តិគុណខ្មែរបាទតាំងពីចេះមើលកីឡាប្រដាល់តាំងពីជំនាន់លោកគ្រូអេវុធងបាទចារហូតមកដល់ឥឡូវជំនាន់កូនគាត់ទៀតហើយអត់ដែលលើកីឡាករកម្ពុជារូបណាដែលមានតម្លៃខ្លួនរហូតដល់ទៅ1លានដុល្លារនោះទេលានដុល្លារចាប៉ុន្តែថ្មីៗនេះគឺកីឡាករបរទេសមួយរូបដេវលឺដូចចាឈ្មោះគាត់ហ្នឹងគឺនៅគាត់ដាក់ថាសនីនខ្លួនឯងនៅស្រុកខ្មែរនេះថាដាវចាឲ្យតែគាត់សរសេរជាភាសាខ្មែរគាត់ដាក់ដាវហើយអញ្ចឹងខ្ញុំសូមអានជាដាវលេដូចដូចអីដែលគ្រប់គ្នាហៅកុំឲ្យផ្លែកមាត់ចាអញ្ចឹងដាវលេដូចនេះគឺពេលដែលគាត់មកដល់ប្រទេសកម្ពុជាយើងនេះថ្មីៗនេះគាត់សរសេរថាមួយលានដុល្លារមួយលានដុល្លារឲ្យគាត់មួយលានដុល្លារគាត់ត្រូវការតម្លៃខ្លួនមួយលានដុល្លារដើម្បីគាត់ទៅប្រកួតជាមួយនឹងកីឡាករមួយថៃហើយគាត់ចង់បញ្ជាក់ថាមួយថៃហ្នឹងគឺលួចចម្លងអំពីគុណខ្មែររបស់កម្ពុជាយើងចាអញ្ចឹងបន្ទាប់ពីមានរឿងរ៉ាវអីនឹងហូហាយហ្នឹងក៏មានការប្រតិកម្មចេញអំពីលោកប្រធានសហព័ន្ធកីឡាគឺលោកខៅឆាយចាអាដាមខៅឆាយហើយបន្ទាប់មកហ្នឹងក៏មានការវេកញែកអីហូហាយរហូតដល់អាដាមខៅឆាយនិយាយថានៅក្នុងអាណត្តិគាត់នេះបាទក្នុងអាណត្តិគាត់ហ្មងណាបាទបើហ៊ានឲ្យដេវលេដូចនឹងឡើងប្រកួតគាត់មិនបញ្ជូនចៅក្រមទៅបាទគាត់និយាយចឹងហ្មងថាសហព័ន្ធអត់បញ្ជូនចៅក្រមបញ្ជូនអីទៅចង់ខាងឯកជនក៏ដោយចង់ខាងស្អីក៏ដោយហៅទៅប្រកួតហៅសង្វៀនណាហៅបានហៅទៅប៉ុន្តែឲ្យករណីដែលថាគាត់បញ្ជូនចៅក្រមអីទៅកាត់ក្តីដាក់បន្ទុកអត់ចានេះគឺជាការលើកឡើងពីព្រោះគាត់មិនចង់ធ្វើការជាមួយមនុស្សកលិចកលុចបាទចាអញ្ចឹងរឿងរ៉ាវនេះគឺថាវាហោហែតវ៉ាទៅមករហូតដល់ដេលលុដេនឹងគាត់ឆ្លើយទៅប្រធានសហព័ន្ធវិញថាប្រធានសហព័ន្ធនិយាយកុហកបាទគាត់អត់មានដែលធ្លាប់លើករឿងរ៉ាវប្រកួតជាមួយនឹងកីឡាករព្រំសំណាងដោយការកែប្រែលក្ខខណ្ឌនៅពេលចុងក្រោយអីដូចដែលអាដាមខើឆាយបានលើកឡើងនៅក្នុងប័ណ្ណសម្ភារនោះទេចានេះជាការលើកឡើងតវ៉ាទៅមករហូតដល់ថ្ងៃមិញនេះគឺមានការជួបពិភាក្សាគ្នាដល់ទៅ2ម៉ោងថ្ងៃមិញហ្នឹងថ្ងៃទីប៉ុន្មានចា11ណាចាហ្នឹងហើយថ្ងៃទី11នេះគឺជួបចំនួនគ្នានៅរសៀលថ្ងៃ11ហ្នឹងគឺចរចារយៈពេល2ម៉ោង2ម៉ោងចាបន្ទាប់ពីចរចារយៈពេល2ម៉ោងមកឃើញថាមានការសម្របសម្រួលគ្នាប៉ុន្តែលំអិតស្ដីអំពីអារម្មណ៍របស់ដេវលឺដូចគឺដេវលឺដូចមិនទាន់បានអាប់ដេតណាមួយជាផ្លូវការនៅលើ channel របស់ខ្លួនទេនៅចាំពេលដែលពួកយើងកំពុងធ្វើវីដេអូនេះចាអញ្ចឹងឥឡូវចាប់ដើមរឿងរ៉ាវដំបូងខ្មែរស្គាល់ដេវលឺដូចពេលណាឥឡូវសួរបងមុនស្គាល់គុណខ្មែរពេលណាបាទបាទខ្ញុំស្គាល់គុណខ្មែរតាំងដឹងក្តីដឹងក្តីហ្មងបាទប៉ុន្តែកាលហ្នឹងគេអត់តាន់ប្រើពាក្យគុណខ្មែរអញ្ចឹងគេហៅអីប្រើពាក្យបដាលសរីបដាលសរីហើយលើសូត្រតែបដាលសកលបដាលសរីចាហ្នឹងណាចាអាហ្នឹងគឺដឹងក្តីឡើងឃើញជួយនៅវត្តបាទវត្តគឺជាទីបណ្ដុំទៅដោយវប្បធម៌អីហ្នឹងហើយកាលខ្ញុំនៅតូចៗបដាលនៅក្នុងវត្តហ្នឹងឯងអូសរីលោកគ្រូចៅជិះអាំងចៅជិះអីហ្នឹងលឺហើយកាលហ្នឹងមើលមករាប់កីឡាករខ្មែរស្គាល់ម៉ានពីដើមហ៎ចាពីដើមគឺឈ្មោះដែលល្បីគឺគេហៅថាអតិរាជជង្គង់ទឹកកែងឆេះចាអេពុធងអេពុធងស្ដាច់បដាលអេពុធងហ្នឹងគឺសរីចាស់ចាស់មកលោកគ្រូនួនសូរិយានួនភេរំចៅជិះអាំងចៅបងស្គាល់ច្រើនតាអូច្រើនណាស់ចាប៉ុន្តែនៅលោកគ្រូកសម្ភោះអីលឺមកបាទលឺមកហូហែលោកស្គាល់កីឡាករឡាវ
ឡាវសំឡាវស្គាល់ចាស្គាល់ស្គាល់អ្នកបាត់ដបងយើងបាទចាអ្នកបាត់ដបងយើងស្គាល់មិនខ្លួនអើយលោកបីលបាយណាស់ស្លាញ់កូនកំមុំគាត់មែនជាពិសេសអត់ទេអត់ទេគួយគាត់ស្អាតជាស្រួយអើជាស្រួយបងជាស្រួយហ្នឹងគឺកាលគាត់ប្រដាល់ពីមុនហ្នឹងគឺលបីលបាយរហូតខ្លាយជាតារាទៀតការឲ្យតែគាត់ប្រដាល់គឺចង់សក់កប៉ោខ្ញុំចំណាំការហ្នឹងណានេះ real fan ដែរបងប្អូនស្គាល់មែនតើនេះមែនស្គាល់លេងលេងរហូតហូហែមកស្គាល់កែរំចង់ចាបានហាត់ប្រដាល់ជាមួយហ៎បាទឯណាសិចពេចបាទអស់ហើយតែហ្នឹងខ្ញុំមានណាតែហ្នឹងសិចពេចមានហ៎ខ្ញុំដល់ឥឡូវទេអញ្ចឹងហ៎ខ្ញុំមានវីដេអូណាម្នាងទៀតអញ្ចឹងហ៎ហើយខ្ញុំពាក់ខោគុនខ្មែរទៀតអូមិនធម្មតាបានប្រដាល់ទេបានខ្ញុំទៅដល់ផ្ទះកែរំចង់អញ្ចឹងហ៎ហើយខ្ញុំទៅសាក់កាលហ្នឹងខ្ញុំសុភាច្រើនកែរំចង់ដោយចង់លើកទឹកចិត្តគាត់នេះខ្ញុំបើកវងកញ្ចក់ពីដើមតិចដោយចង់លើកទឹកចិត្តគុនខ្មែរយើងអ្នកប្រដាល់គុនខ្មែរកាលហ្នឹងកលោគាត់ឡើងហើយយើងចង់សម្របហើយខ្ញុំបានធ្វើវីដេអូការគាត់អាយ៉ា8ដល់10ថ្ងៃឬ21ផ្លេចបាត់ហើយកាលហ្នឹងគាត់ប្រដាល់ចុងក្រោយនៅឯកីឡាករកៅរំចង់បាទទៅប្រដាល់ចុងក្រោយនៅថ្ងៃចូលឆ្នាំចាថ្ងៃចូលឆ្នាំហ្នឹងគាត់ប្រដាល់ជាមួយកីឡាករបារាំងដូចកូនក្មេងវ័យមនុស្សចាស់ប៉ុន្តែទីទីបំផុតគាត់ឈ្នះអូប៉ុន្តែមុននឹងឈ្នះហ្នឹងគេដាក់មកកែងដូចជាកាលគេថាឈាមដូចជា8ដល់10ឬ21ថ្ងៃខ្ញុំផ្លេចបាត់ហើយហើយកាលហ្នឹងខ្ញុំបានធ្វើវីដេអូទៅក៏មានបងប្អូនយើងចូលលុយកាក់អីផ្ញើចាជួយគាត់ជួយគាត់ជាហូចជាហែដែរកាលហ្នឹងណាអញ្ចឹងសូមសួរថាបានហាត់ប្រដាល់គុនខ្មែរដែរអត់ហាត់បានហាត់ទៀតបាទបើហាត់ប្រដាល់មិនបានចាញ់អីមិនធម្មតាចែកុំនិយាយឡើងដល់ខ្ញុំជារះសាមញ្ញធម្មតាសំបីតែកែរំចង់ដែលជាតោកំណាច់នៅតែចាញ់ប្រពន្ធលោកអើយលោកចាំអីហ្នឹងណាគេខ្ញុំមិនដឹងណាគេនោះចេះតែចាក់ពណ៌ខ្ញុំមកជាប់រហូតចឹងខ្ញុំនឹងនិយាយថាម៉េចអើយលោកឯងបងបងបានអញ្ចឹងបានថាតមកក៏ខ្ញុំទៅហាត់មែនតើហាត់មែនតើស្រីបាត់ទៅដល់ផ្ទះគាត់ចេះមែនតើហ្មងឯងអេមែនខ្លាំងឯងបើតែដឹងពីគ្រឹះក្បាច់គុណខ្លះខ្លះអញ្ចឹងហ៎ចាប៉ុន្តែទៅតត3សាក់ឈឺតត1ម៉ោងឈឺមួយអាទិត្យបាវសាក់អេបាវសាក់កីឡាករប្រដាល់ខុសពីបាវសាក់នៅជីមអូហើយធ្លាប់តែតត់នៅជីមបាទជីមតត់ទន់ទន់ភឹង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 អីយ៉ាមែនអេទៅដល់កន្លែងកផ្ទះកែមចង់ដាក់មែនតើដាក់មកជើងភឹងយ៉ាអាយយម៉ែអើយឡងប៉ោងហើយក៏អត់ប្រាប់ខ្ញុំថាបាវសាក់ប្រដាល់វាខុសពីបាវសាក់នៅជីមទេហើយចុះយើងមិនទៅស្ទាបអីមុនអត់ស្ទាបទេវាធ្លាប់តែនៅជីមអូអញ្ចឹងអានឹងគេនិយាយពីចិត្តស្រឡាញ់កីឡាករគឺវិស័យកីឡាប្រដាល់នេះខ្ញុំស្រឡាញ់ខ្លាំងចាស្រឡាញ់មុននឹងខ្ញុំស្រឡាញ់អប្សរាស្រឡាញ់អ្នកឲ្យទឹកមែនអត់ទេស្រឡាញ់ប្រដាល់ខ្ញុំឃើញគេកាន់ផ្លាទឹកទី1ចាអាហ្នឹងក៏ស្រឡាញ់បាទវិស័យប្រដាល់ស្រឡាញ់គ្រប់វិស័យបាទលោកគ្រូដេករៀនមិនស្រឡាញ់ទៅចម្លែកអត់ទេចាឲ្យបងអូនស្រីវិស័យប្រដាល់យើងគ្រូស្រឡាញ់គ្រប់វិស័យអញ្ចឹងផ្នែកនៃកីឡាប្រដាល់យើងត្រូវស្រឡាញ់មនុស្សគ្រប់គ្នាដែលចូលរួមនៅក្នុងព្រឹត្តិការណ៍ហ្នឹងបាទមានកម្លាំងគេថាយើងលំអៀងត្រូវអូអញ្ចឹងនេះខ្ញុំសន្តិមានហេតុផលរបស់ខ្ញុំហេតុផលក្នុងធម៌ទៀតតែចង់សួរខ្ញុំសួរមិនដែរចង់សួរថាអញ្ចឹងស្គាល់គុណខ្មែរយូរហើយយូរហើយមិនមែនទៅស្គាល់ដោយសារតែដេលដូចមកប្រម៉ូតណាអត់ទេលោកអើយអញ្ចឹងហ៎គុនខ្មែរខ្ញុំស្គងដល់ដូចមិនដឹងនៅកាហែងណាទេលោកអើយព្រោះមានអ្នកដែលគាត់ដូចខ្ញុំនិយាយចឹងបងប្អូននៅពេលដែលមានព្រឹត្តិការណ៍នឹងកើតឡើងខ្មែរទៅជាចាច់ជាពីរបាក់បាក់គ្រប់ត្រូលដែលលើដូចនិងបាក់គ្រប់ត្រូលមិនគ្រប់ត្រូលដែលលើដូចដល់ចឹងទៅគេថាអរគុណដែលជួយឲ្យគុនខ្មែរកាន់តែល្បីចឹងបានខ្ញុំចង់សួរថាគុនខ្មែរល្បីតាំងពីដើមហើយមកស្រេចឬក៏ទៅមកល្បីពេលគាត់ចូលស្រុកខ្មែរតាមពិតល្បីយូរចាចាស់ស្គាល់តាំងពីដើមហ្នឹងទេស្គាល់ហើយការផ្សព្វផ្សាយកីឡាប្រដាល់យើងទៅក្រៅប្រទេសហ្នឹងក៏យូរដែរហើយចាតាំងពីជំនាន់លោកគ្រូម៉ាសេរីណោះបងប្អូនមែនត្រឹមដើមមិននិយាយចេះមែនតែថាយើងមិនស្វាគមន៍បរទេសមកជួយផ្សាយណាចាក៏ប៉ុន្តែយើងឲ្យមានគេហៅថាឲ្យដឹងប្រភពនៃការផ្សាយទៅក្រៅប្រទេសថានរណាដែលព្យាយាមខ្លាំងរហូតដល់ដង្ហើមចុងក្រោយយើងសឹងតែភ្លេចឈ្មោះណាចាអរជម្រាបជូនបងប្អូនទាំងអស់គ្នាថាវិស័យកីឡានៅក្នុងប្រទេសកម្ពុជាយើងចម្រុះហើយសម្បូរបែបគឺចាប់ផ្ដើមពីជំនាន់លោកគ្រូម៉ែសេរីចាអញ្ចឹងរឿងរ៉ាវនិងព្រឹត្តិការណ៍នឹងការរីកចម្រើនទាំងអស់ទាំងគុណខ្មែរទាំងគុណល្បុក្កតោទាំងគុណទាំងអីផ្សេងផ្សេងទាំងកីឡាបាល់ទាត់ទាំងអីផ្សេងផ្សេងទាំងអស់រាល់ព្រឹត្តិការណ៍ទាំងអស់នោះនៅពេលដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងប្រកាសជានឹករលឹកដល់បរិះដំបងដែលជួយជោគជួយចៅជួយកោះជួយកាយហើយខ្ញុំចាំពីវីរភាពរបស់គាត់ដែលគាត់បូជាសម្រាប់វិស័យកីឡាចាអញ្ចឹងងាកមកដល់រឿងតួប្រចាំវីដេអូយើងបាទចង់សួរថាបងស្គាល់ដេលីដូចពេលណាស្គាល់កាលពីគេតោងព្រំសំណាងអញ្ចឹងហ៎បាទហ្នឹងខ្ញុំស្គាល់ចុងឆ្នាំខែ11 2023បាទហ្នឹងពេលមកវាយនៅស្រុកខ្មែរហ្នឹងឯងមុនហ្នឹងតិចគេចាប់ដើមនិយាយ
ីគេថាអីគេថាព្រំសំដាងគឺជាស្ដេចបដាលខ្មែរកណ្ដឹងណាចាហើយគេគឺជាស្ដេចបដាលភូមាអូណាហើយកិលិតវេណាចាហើយនៅក្នុងគណៈពេលហ្នឹងខ្មែរយើងចាប់បានចាប់អារម្មណ៍ចាអូដើមហ្នឹងណាគេបន្ទាប់មកដើម្បីយកចិត្តយកបេះដូងខ្មែរគេចាប់ដើមនិយាយពីមួយថៃចាគេអូគេថាកីឡាករបួខាវហ្នឹងគឺជាលក្ខណៈកីឡាករកូនក្មេងដែលខ្លាចគេមិនហ៊ានបដាលមានអីតាមពិតប្រវត្តិដាវហ្នឹងគឺធ្លាប់ទៅនៅថៃច្រើនដែរចាហើយគេចាប់ដើមនិយាយថា original បាច់គុណខ្មែរអីតែធម្មតាគេនិយាយលើកពីផ្ទះយើងយើងមិនថាសើចយើងមិនសប្បាយចិត្តហ្មងអញ្ចឹងមានគាត់ធ្លាប់នៅផ្ទះខាងនោះដែរធ្លាប់ចូលដែររហូតដល់គេតាមដឹងទៅនឹងមកគេបែនមិនឲ្យចូលទៅនឹងផ្ទះគេបាទផ្ទះនៅជិតខាងហ្នឹងចុះមិនបានចេញពីផ្ទះគេនិយាយដើមម្ចាស់ផ្ទះគេអញ្ចឹងអឺធម្មតាដើម្បីផ្គប់ចិត្តយើងផ្គប់ចិត្តយើងវាជារឿងហ្នឹងហើយចាអញ្ចឹងមានន័យថាយើងទៅស្គាល់គាត់ថ្មីថ្មីនេះទេថ្មីថ្មីនេះទេបាទអញ្ចឹងឥឡូវនេះតបប្រធានបတ်បងប្អូនទាំងអស់គ្នាហេតុអីបានខ្ញុំសួរលោកគ្រូដេករៀនថាស្គាល់គុណខ្មែរពីពេលណាពីព្រោះគ្រាន់តែជាការបញ្ញាក់ស្មារតីចំពោះបងប្អូនយើងមួយចំនួនដែលចេះតែគិតថាគុណសម្បត្តិនៃការប្រម៉ូទគុណខ្មែរនៃការផ្សព្វផ្សាយគុណខ្មែរសុទ្ធតែជាស្នាដៃរបស់ជនបរទេសម្នាក់មិនមែនទេគុណសម្បត្តិនៃការប្រម៉ូទការផ្សព្វផ្សាយការលើកស្ទួយនេះគឺវាត្រូវមានយើងពីខាងក្នុងបាទចាកម្ពុជាយើងគឺជាប្រទេសមួយដែលនិយមស្វាគមន៍និងឲ្យតម្លៃបរទេសយើងអត់កណាញ់មួយបរទេសហើយប្រទេសខ្លះឃើញបរទេសអត់ចូលចិត្តហ្មងឧទាហរណ៍ដោយផ្ទះលេខ2ឯជាដើមផ្ទះលេខ2គេអត់សូវទំនោរស្វាគមន៍បរទេសអីខ្លាំងប្រហែលទេចាគឺគេឲ្យតម្លៃលើគេថា over proud លើជនជាតិខ្លួនឯងប៉ុន្តែប្រទេសកម្ពុជាគឺជាប្រទេសមួយដែលរឿងគេអាក្រក់ល្អអត់ដឹងឯងស្វាគមន៍គេសិនអឺចាចាំបាននិយាយថាចរិតខ្មែរចរិតល្អខ្ញុំប្រាប់ថាល្អតអល្អចាចរិតល្អរបស់ខ្មែរចរិតល្អរបស់ខ្មែរមួយមើលគេក្នុងផ្លូវល្អភាគច្រើនចាបើប្រៀបធៀបចាពេលគេមកលេងផ្ទះអាកូនឯងអត់បាយសិនក៏បានដែរឲ្យតែភៀវបានហូបបានច្អូតត្រកចរិតខ្មែររបស់យើងចឹងចាត្រកចរិតហ្នឹងខ្ញុំសរសើរចាក៏ប៉ុន្តែមើលភៀវផងយ៉ាងមិនភៀវហ្នឹងចាបានមើលភៀវផងតែខ្មែរយើងចឹងចាតម្លប់អូនស្រីឯងលោកកំពុកនឹងម្ដាយបងប្អូនយើងអាក្រក់ល្អសខ្មៅមានក្រអីមិនដឹងទេចរិតរបស់ខ្មែរមួយបើថាភៀវមកសុកចិត្តឲ្យកូនអត់បាយឲ្យតែបានភៀវឆ្អែតនឹងចិត្តជាចរិតមួយរបស់ខ្មែរយើងជាពីដើមមកអើយមកចាបាទអញ្ចឹងក្រៅពីចរិតជាលក្ខណៈនឹងហើយនឹងគឺសុំនិយាយពីរឿងចរិតកីឡាករវិញម្ដងមិញយើងនិយាយពីចរិតប្រជាពលរដ្ឋយើងទូទៅបាទឥឡូវយើងមកមើលចរិតកីឡាករដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាយើងនេះយើងមិនថាវគ្គប្រៀបធៀបអីណាចាបងឃើញចរិតកីឡាករបរទេសនៅពេលដែលគេចូលមកស្រុកខ្មែរយើងចរិតគេមិនដែរ too proud និយាយថាគេហៅថាមោទកភាពជ្រុលមោទកភាពហ៎វាមានមោទកជ្រុលចាអឺជាប្រសិនឥឡូវខ្ញុំនិយាយនឹងដូចដាវនេះដាវលើដូចនេះណាចាអឺត្រង់ថាយើងចាប់ដើមស្គាល់ទាំងខ្ញុំហើយបងប្អូនស្គាល់មុននឹងគាត់តោងព្រំសំណាងខ្ញុំមិនដឹងទេណាចាប៉ុន្តែខ្ញុំបានចេញវីដេអូមួយកាលហ្នឹងខ្ញុំចេញមកការពារព្រំសំណាងដោយគេប្រើពាក្យថាព្រំសំណាងហ្នឹងស្អីចង់តឡើងថ្លៃខ្លួនលំប៉ាចង់តឡើងថ្លៃខ្លួនអឺកាលហ្នឹងព្រំដាក់ដាវលើដូចហ្នឹងគេទៀមទាថ្លៃខ្ពស់អញ្ចឹងណាចាហើយព្រំសំណាងស្រាប់តែទប់ល្បីបាទមិនទប់ល្បីតែឡើងកំពុងតែពេញឡើងចាគាត់ទៀតម្លៃខ្លួនហើយខ្ញុំក៏ធ្វើវីដេអូទៅដោយមានអ្នកខ្លះគាត់ថាស្អីគេទៅបឡើងអីទៀថ្លៃខ្លួនអីណាពីមុនហ្នឹងដើរសុំគេបដិលឲ្យតែបានបាយហូបឯងហ្នឹងគេចាប់ផ្ដើមនិយាយហើយបានខ្ញុំដាក់ចំណងជើងវីដេអូមួយថាតើព្រំសំណាងផ្លិចកំណើតមែនឬទេចាហើយបានខ្ញុំនិយាយមកថាមិនឲ្យគេតម្លៃប៉ុណ្្នឹងឯងតម្លើងគ្នាមកក្រើតទៀតនឹងវាខាតស្អីអង្គខ្មែរក្របពូជខ្មែរតើអញ្ចឹមទៅវាថៃចារហូតដល់គេថាខ្ញុំនឹងស្អីស្អីណាហូហេះបាទដល់ពេលឥឡូវនេះគឺកីឡាករបរទេសម្នាក់នេះវាយម្ដងជាមួយកីឡាករព្រំសំណាងតែប៉ុណ្ណោះឥឡូវនេះតម្លើងថ្លៃខ្លួនដល់$1,000,000ចាអូខេអញ្ចឹងមិនចង់និយាយពីរឿងចរិតកីឡាករអូខេចរិតកីឡាករចរិតកីឡាករបរទេសឃើញថាមកនឹងគឺមោទនភាពខ្លាំងចម្ពោះអ្វីដែលគេបានធ្វើចូលស្រុកខ្មែរភ្លាមគឺបង្ហាញពីចរិតមោទនភាពរបស់ខ្លួនឯងហើយចាប់ដើមវាយប្រហារប្រទេសដែលខ្លួនឯងធ្លាប់ជ្រកកោនពីមុនដើម្បីមកផ្គប់ចិត្តយើងហើយក្រោយមកទៀតទៀមទាចង់ឡើងសាយវៀនម្ដងទៀតដោយទៀមទាលុយ$1,000,000ក៏ប៉ុន្តែទៀមហ្នឹងទៀតទៅអាហ្នឹងវាជាសេរីភាពទេយើងអត់ឈឺក្បាលអីទេប៉ុន្តែយើងងាកមកវិញថាចុះបើសិនជាចរិតបែបនេះកាត់ឡើងចំពោះកីឡាករកម្ពុជាតើយើងនឹងរិះគន់ពួកគាត់ដែរទេហ្នឹងហើយចានិយាយនេះមិនមែនដាក់បន្ទុកឬក៏រើសអើងដាវដូចទេណាចាបញ្ជាក់បងប្អូនប៉ុន្តែខ្ញុំសូមឲ្យបងប្អូនគិតឲ្យសង្កេតមើល
ហើយសូមឲ្យបើសិនជា%ខ្ញុំសូមវងបើក 180% មកខ្មែរមកចាខ្ញុំប្រាប់ពាក្យហ្នឹងសិនពួកយើងខ្មែរបាទអឺមិនមែនថាឲ្យកាន់ជើងខ្មែរទាំងស្រុងក៏ប៉ុន្តែយើងបើកចិត្តមើលថាចេះតើកីឡាករដែលមានបេះដូងឥឡូវខ្ញុំនិយាយបរទេសចុះតើកីឡាករបរទេសក្នុងប្រវត្តិសាស្ត្រខ្មែរតើកីឡាករបរទេសណាដែលហែកបេះដូងខ្លួនឯងមកជួយកីឡាករគុណខ្មែរជួយប្រម៉ូតគុណខ្មែរចាដែលបូជាសឹងតែមកជីវិតដើម្បីការពារគុណខ្មែរឲ្យធ្ងន់ចិត្តមែនទែនហ្នឹងតើមានកីឡាករបរទេសណាក្រៅពីខ្មែរគ្នាឯងសម្រាប់ខ្ញុំគឺខ្ញុំមិនស្គាល់កីឡាករបរទេសណាដែលមកផ្សព្វផ្សាយពីគុណខ្មែរហើយមកតំណាងឲ្យគុណខ្មែរទេតែឃើញកីឡាករបរទេសដែលមកចូលរួមជាមួយគុណខ្មែរហើយតោងប្រយោជន៍ពីគុណខ្មែរផ្សព្វផ្សាយពីខ្លួនឯងអាហ្នឹងគឺឃើញចា៎បាទអញ្ចឹងឥឡូវយើងតមកទៀតបើសិនជាកីឡាករនៅក្នុងប្រទេសកម្ពុជាយើងវិញឥឡូវយើងនិយាយពីរឿងមោទនភាពជ្រុលហ្នឹងណាចា៎បើសិនជាកីឡាករយើងគាត់ឡើងប្រកួតឈ្នះនៅក្នុងទឹកដីខ្លួនឯងទោះបីជាគាត់ប្រកួតឈ្នះក៏ដោយក៏នៅតែមានពាក្យថាយកកីឡាករមកអន់អន់ណាខ្មែរយើងនឹងឈ្នះតែកីឡាករបរទេសណាដែលអន់អន់ទេវាយបានក្នុងស្រុកចាវាយបានតែក្នុងស្រុកទេចាហើយបើសិនជាគាត់ឈ្នះហើយនឹងគាត់សុំដំឡើងថ្លៃខ្លួនបន្តិចអានេះវាភ្នែកភ្លេចកណ្ដើតចាពីដើមនឹងសុំគេឲ្យតែបានវាយដល់ឥឡូវឡើងកូនបន្តិចមកធ្វើឯងណាទាថ្លៃខ្លួនណាអឺចេះបងប្អូនអឺត្រង់ចំណុចមួយដែលយើងប្រើពាក្យថាអួតចាខ្មែរអឺបងប្អូនអឺកីឡាករបងប្អូនបើសិនជាអាចនៅពេលដែលគាត់កំពុងតែព្យាយាមគេហៅថាផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងគាត់ប្រើពាក្យខ្លះថាអូទុកចិត្ត 100% ចាទុកចិត្ត 100% ថានឹងឈ្នះកីឡាករនោះដោយស្អីស្អីស្អីបងប្អូនកុំតន់អាលហែងអួតណាស់អីណាកុំតន់អាលបងប្អូនបាទអឺយើងច្រើនទាំងណៃអួតណាស់ឯងជាមួយតែគេដាល់រត់ទៅតាំងនេះទៅអឺការដែលលើកកម្លាំងចិត្តឲ្យខ្លួនឯងខ្ញុំជឿជាក់ 100% ថានឹងឈ្នះកីឡាករមួយនោះគាត់និយាយចឹងហ៎បងប្អូនគឺជាការមួយជំរុញភ្លើងខាងក្នុងឲ្យឆេះចាចំហេតុដែលចង់ឈ្នះនឹងត្រូវតែនិយាយចឹងចាអឺក៏ប៉ុន្តែបងប្អូនខ្លះទេមិនមែនទាំងអស់ទេបែរហូឯអូដែរជាមួយតែចាញ់គេឯងខ្មាស់គេកុំតាន់អាលបងប្អូនក្នុងនាមយើងជាខ្មែរណាចាបាទខ្ញុំឃើញចំណុចមួយនៅពេលដែលកីឡាករខ្មែរបង្ហាញភាពជឿជាក់យើងតែងតែទាញពួកគាត់ថយក្រោយវិញថាអានេះឯងអួតម៉េះមិនដាក់ខ្លួនណាឯងតែចាញ់គេឯងរឿងលើប៉ុន្តែនៅពេលដែលកីឡាករបរទេសចូលមកស្រុកខ្មែរហើយបង្ហាញអំណួតយើងអត់ថាគេអួតទេយើងថាអូគេចេះធ្វើទីផ្សារចេះធ្វើទីផ្សារចាអូគេចេះធ្វើទីផ្សារគេមានទំនុកចិត្តអីអីហូរហាយចឹងទៅចាអញ្ចឹងពេលខ្លះអឺមិនមែននិយាយនេះមកវាយប្រហារបរទេសដែលចូលស្រុកទេគ្រាន់តែចង់ជម្រាបពីករណីនេះជូនបងប្អូនហើយតើបងប្អូនមើលឃើញក្នុងរូបភាពបែបណាដែរចាអញ្ចឹងដូចជាចរិតរបស់កីឡាករដេលីដូចដែលចូលស្រុកខ្មែរដំបងចាដែលគាត់អង្គុយមើលវីដេអូអូហ្នឹងហើយអឺចាគាត់ប្រអាប់កីឡាករធឿនធីរ៉ាហ៎ណែក្រោយពីឈ្នះចាក្រោយពីឈ្នះកីឡាករមិនមែនឈ្នះទេតាមពិតទៅបើសិននិយាយពី Max Fight អត់ឈ្នះទេស្មើបើនិយាយទៅផលគឺស្មើគ្នាក៏ប៉ុន្តែដោយរូបភាពមើលទៅគឺដាវនឹងវាយចូលព្រំសំណាងច្រើននៃការបែកមុខហាមុខអមត់ក៏ច្រើនចាអញ្ចឹងទៅគេចាត់ទុកថាគេនឹងឈ្នះគេបានវាយកីឡាករព្រំសំណាងឲ្យបែកមុខតែប៉ុណ្ណឹងឯងចាអញ្ចឹងនៅពេលដែលមុននឹងត្រឡប់មកខ្មែរភាសាទៀតចាគេបានធ្វើវីដេអូជិតទៅប៉ៈហ្នឹងប៉ៈដាវលើដូចហ្នឹងគេកាលតែមនុស្សដែលបើសិនជាប្រៀបធៀបនឹងខ្មែរយើងខ្ញុំចង់និយាយថាកីឡាករខ្មែររបស់យើងនឹងគ្នាលក្ខណៈបើភាសាអង់គ្លេសគេ innocent លក្ខណៈដូចឆ្លូតត្រន់ត្រន់ស្មោះស្មោះចាចៃថាអាបើមេថាម៉េចអាចឹងទៅចាបើគ្រូប្រវឹកថាម៉េចអាក៏ចឹងដែរគ្នាគ្នាឥឡូវមើលបងប្អូនមើលគ្រប់កីឡាករខ្មែរទាំងអស់មានធឿនធារមើលទៅគ្នាបែបឆ្លូតឆ្លូតបែបវាយបដាល់ហើយនឹងទៅចាំអាបងប្អូនក្លឹបមួយគ្នានឹងមកគ្រួសារទៅស៊ីបុកស៊ីមើលស៊ីតគួនអីមកឡើងតគួនមកវិញគេសួរទៅក៏ហេហេបាទបាទបាទអញ្ចឹងទៅចាគ្នាមើលទៅស្លូតស្លូតឡាក៏ខ្មៃយើងបងប្អូនមើលអញ្ចឹងហើយបានថាបើគ្នាបានតម្លៃខ្លួនឡើងជួយអទៅបងប្អូនបងប្អូនបានជួយចូលលុយគាត់ក៏បានជួយអឺលើកតម្លើងទៅសួរណានៅតម្លើង sponsor ទៅចាអត់មានរៃលុយបងប្អូនទេជួយរុញគ្នាទៅចាបាទគ្នាបានរស់តើបងប្អូនបាទមុខមាត់ណាកូនខ្មែរយើងតើអញ្ចឹងបាននេះថាកូនខ្មែរកីឡាករខ្មែរយើងខ្លះដែលគាត់ប្រើពាក្យ
បងមើលមកមានកម្លាំងចិត្តចង់ឈ្នះបងប្អូនជួយរុញគាត់ទៅចាតែមិនមែនបានន័យថាឲ្យគាត់ក្អឺតក្អូមទេពេលខ្លះគ្នាប្រើប្រាស់ពាក្យពេចន៍ខ្លះដែលថាអឺកីឡាករខ្មែរយើងខ្លះគាត់មិនសូវជាប្រកែកនិយាយដូចខ្ញុំនិយាយថា innocent ណាចាស្លូតស្លូតត្រង់ត្រង់ទៅការប្រើប្រាស់វាក្យសព្ទពាក្យពេចន៍របស់គ្នាហ្នឹងក៏អើទៅតាមធម្មជាតិចឹងទៅឲ្យគ្នានិយាយព្រោះមិនខ្មិចមិនបណ្ឌិតទេណាមិនដូចកីឡាករគេនោះឯណាគេទីផ្សារគេម៉ែញ៉ែម៉ែអាទីផ្សារឯងបងប្អូនបាទទីផ្សារឲ្យល្បិចទៀតបាទទីផ្សារលើខ្ញុំចង់និយាយថាយើងហ្នឹងវាតេសឌីលតែគេបោះតេសមិនទូផ្ជើខ្ញុំសុំមិននិយាយកន្លែងហ្នឹងចុះយើងតាមកលក្ខបាទតាមកលក្ខចុះសុំឲ្យបងប្អូនព្យាយាមប្រឌិតមើលទៅថាកីឡាករខ្មែរយើងទាំងស្ដាច់បដាលខ្មែរយើងមានលោកគ្រូអេបធំមើលសំដីសណ្ដៅគាត់មើលអត់សឹងតែអត់ចេះនិយាយប៉ុណ្ណាបាទគាត់ innocent លក្ខណៈដូចស្លូតត្រង់ដូចគេសុំមិនក៏និយាយចឹងទៅបើថាអញ្ចឹងក៏អញ្ចឹងទៅខុសខ្លះត្រូវខ្លះក៏ទៅហើយវាអត់មានចេះទីផ្សារដូចអ្នកខ្លះទេអញ្ចឹងយើងក៏មើលទៅកំទាន់អាលបងប្អូនខ្មែរយើងទេហឺហឺស្បើមខ្ញុំចុះខ្ញុំសុំបាត់កន្លែងនេះអត់និយាយចុះអង្គុំឡើងទៀតហ៎ខ្ញុំនិយាយទៅថាខ្ញុំនេះទៅឡើយពេលហ្នឹងគេចាប់ដើមមើលរូបភាពបាទចាប់ដើមហើយមកលើកទី2មុននឹងមកសុកខ្មែរដែលមកនៅសុកខ្មែរមកចូលសុកខ្មែរទៀតណាមុននឹងមកគេចាប់ដើមគេយកកីឡាករដែលនេះដាវហ្នឹងដាវលើដូចហ្នឹងដាវលើដូចហ៎ដាវលើចាគេយករូបកីឡាករនៅភូមិឬក៏នៅឯណាដែលគេធ្លាប់វាយឈ្នះមកប្រមាណនេះគេវាយហៅមុខហៅមាត់គេអាក្បាច់ណាដែលគេសម្លាប់ណាពុះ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 ឈ្នះមកគេមើលរូបមួយគេតម្លាក់គេធ្វើរូបគេទៀតគេតម្លាក់គេធ្វើហ្នឹងទីផ្សារគេហើយចារហូតដល់ព្រំសំណាងឃើញព្រំសំណាងគេធ្វើកន្លែងដាក់រូបពលមុខពលមាត់ហ្នឹងចុងក្រោយឃើញតម្លាក់រូបតម្លាក់រូបធឿនធារ៉ាធឿនធារ៉ាមកដាក់អាយគេគេធ្វើដូចគេនៅតែធ្វើដៃណូណូបានន័យថាកីឡាថនធារាគីឡូគេធឿនធារាគីឡូគេនេះគឺគេអត់ចង់វាយទេណាគីឡូហ្នឹងគឺនៅទីបណាក្រានអញ្ចឹងដើម្បីអីអូនសាកមើលដើម្បីអីដើម្បីបញ្ឆេះមហាជនឲ្យប្រជាពលរដ្ឋខ្មែរខឹងហើយទាញឲ្យចាប់គូគាត់វាយជាមួយកីឡាករធឿនធារាហ្នឹងហើយក៏ប៉ុន្តែវាអត់កើតឡើងទេគេព្យាយាមធ្វើអញ្ចឹងមកតែមិនកើតឡើងចាមិនកើតឡើងហើយនៅពេលដែលខ្ញុំឈឺចាប់ថ្ងៃដែលចូលមកសុកខ្មែរដូចខ្ញុំនិយាយចឹងថាខ្ញុំកាលថាវិញ្ញាណទី21របស់ខ្ញុំច្រើនមែនបាទតែធម្មតាវិញ្ញាណទី9ទេទី7ទី8មែនគេមានតែ6សោះវិញ្ញាណទី6ចាតែខ្ញុំវិញ្ញាណទី21របស់ខ្ញុំមែនណាបងប្អូនលោកតានិយាយនេះក៏ច្រងហើយតើនេះមានវិញ្ញាណ21ខ្ញុំមិនដែលមានអារម្មណ៍ថាឬក៏មិនដែលមានបេះដូងមនោសញ្ចេតនាអារម្មណ៍ថាបរទេសណាចូលមកស្រុកខ្មែរដើម្បីជួយគុណខ្មែរជាងខ្មែរទេចាអានឹងអារម្មណ៍របស់ខ្ញុំខ្ញុំនិយាយនេះមិនមែនបានន័យថាខ្ញុំមិនស្វាគមន៍ជនបរទេសទេចាតែប្រវត្តិសាស្ត្រខ្មែរតាំងពីដើមអើយមកតែតែគេបោកមានបរទេសណាដែលមកជួយខ្មែរជាងខ្មែរឯងទេចាមានតែបរទេសមកចាក់ចោចចាក់អូនជួយដែរតែជួយវះចាហែកចែកគ្នាជួយហែកខ្មែរជា2ចែកគ្នាអានឹងមានចាមានចាតែបើថាមកជួយជ្រុំជ្រែងជួយចុកជួយចែកនឹងក៏មានទេសំបីតែប្រវត្តិសាស្ត្រយើងនៅក្នុងម្លងសម័យអាណានិគមហ៎ដែលគ្រប់គ្នានិយាយថាអូកុំបានមានអាណានិគមអីអញ្ចេះយើងសល់ដីប៉ុណ្ណេះប៉ុណ្ណេះមិនតែគំភ្លេចថាចុងក្រោយអាណានិគមហ្នឹងក៏បានបែងចែកដីទៅប្រទេសជិតខាងដែរហើយគេយករបស់យើងច្រើនដែរចាអូច្រើនយ៉ាងយើងមកនិយាយរឿងកីឡាចាអញ្ចឹងមកបងប្អូនទាំងនេះនៅថ្ងៃដែលដេវគាត់ត្រឡប់មកដល់ចូលប្រទេសកម្ពុជាយើងគាត់យកអាវដែលមានរូបកីឡាករព្រំសំណាងបាច់មុខបាច់មាត់ហ្នឹងយកមកពាក់លើខ្លួនចំណុចនេះត្រង់ចំណុចនេះបងប្អូនណាមកស្រែករក Waze ព្រំសំណាងចាដើរព្រំសំណាងនៅឯណាដើរនឹងគេស្រែកចាគេដើរស្រែកពេញពលានមិនត្រឹមតែស្រែកខ្ញុំដឹងថានឹងគឺជាទីផ្សារចាប់ទាក់ទាញអារម្មណ៍ចាវាជាទីផ្សារមែនណាការធ្វើទីផ្សារអូខេmarketing យើងនឹងវាកំពុងមេឃអាយខ្ជួលមកលៀនអាយខ្ជួលខ្ញុំអត់ខ្វល់ទេក៏ប៉ុន្តែនៅពេលដែលអ្នកឯងស្រែកថាព្រំសំណាងនៅឯណាហើយពាក់រូបគ្នាចារូបអើបតារូបធម្មតាខ្ញុំមិនថាទេរូបហើមុខហើមាត់ទៀតចានេះគឺជាការប្រមាថគុណខ្មែររបែបប្រយោលទោះបីជាអ្នកគ្មានចេតនាតាំងចិត្តក៏ដោយតែរូបភាពនេះចុះបើសិនជាបរទេសឃើញណាជាបើសិនអ្នកចិត្តខាងនោះគេឃើញថាលីតវេវាយកីឡាករគុណខ្មែរបាទគេឃើញថាមិនមែនថាគុណខ្មែរវាយគុណខ្មែរទេគេថាលីតវេវាយគុណខ្មែរឡើងហើមុខហើមាត់ចូលមកដឹកដីខ្មែរពលានហោះខ្មែរដាក់រូបហើមាត់ហើមុខមករបស់ខ្មែរចំណងទៀតវាជាការប្រមាថមែនហើយគាត់និយាយថាគាត់មកប្រម៉ូតគុណខ្មែរប្រម៉ូតមិនទៅ
គាត់យកកីឡាករគុនខ្មែរដែលគាត់ធ្លាប់ប្រកួតក្នុងលទ្ធផលស្មើស្មើមិនមែនគាត់ឈ្នះឯណាគាត់នៅក្នុងលទ្ធផលស្មើទេប៉ុន្តែគាត់យករូបភាពដែលកីឡាករដៃគូរបស់គាត់ដែលប្រកួតក្នុងលទ្ធផលស្មើជាកីឡាករគុនខ្មែរហ្នឹងយកទៅដាក់លើអាវគាត់ហើយគាត់ដើរស្រែកពេញនឹងអីចឹងទៅហ្នឹងហើយហាមុខហាមាត់គ្នានេះសួរថាអាហ្នឹងប្រម៉ូតមែនហ្នឹងជាទីផ្សាររបស់អ្នកក៏ប៉ុន្តែមិនមែនជាការប្រម៉ូតគុនខ្មែរទេចាចំណុចនេះមិនមែនជាការគឺជាការមិនមែនជាការប្រម៉ូតទេតែជាការប្រមាថទោះបីជាគ្មានចេតនាក៏ដោយតែជាការប្រមាថដោយប្រយោលអឺខ្ញុំឆ្ងល់ចែកមួយបងនៅពេលដែលមានទស្សនភាពនឹងកើតឡើងណាក៏មានមតិបងប្អូនយើងក៏លើកឡើងដែរប៉ុន្តែគ្រាន់តែថាស្ដាប់មើលទៅហាក់ដូចវាមិនសូវខ្លាំងខ្លាណាហើយបើសិនជានេះគាត់ឆ្ងល់ហើយណាបងប្អូនមិនមែនជាការមិនទេប៉ុន្តែខ្ញុំឆ្ងល់ចុះបើសិនកីឡាករកម្ពុជារូបណាមួយដែលធ្លាប់ប្រកួតឈ្នះហើយគាត់យករូបភាពរបស់ដៃគូរបស់គាត់ដែលធ្លាប់ចាញ់ពីមុនមកមកប្រមូលផ្ដុំគ្នាឲ្យមកដេធ្វើអាវពាក់រួចហើយពាក់អាវអស់នឹងមុនឡើងប្រកួតអីបងប្អូនសាកសម័យមើលថាតើប្រជាពលរដ្ឋខ្មែរនឹងរិះគន់នឹងជេរបន្តិចផ្ដាសានឹងឌីលអ្នកដែលធ្វើបែបនឹងយ៉ាងណាទៅបាទអ្នកឧទាហរណ៍ថាទីផ្សារបែបនឹងខ្មែរជាអ្នកធ្វើវិញណាបាទចាបើសិនជាកូនខ្មែរណាម្នាក់ដែលជាកីឡាករគុនខ្មែរណាម្នាក់ប្រើ concept បែបហ្នឹងប្រើគំនិតបែបហ្នឹងក្នុងការប្រម៉ូតខ្លួនឯងហើយអូហាអាវធំខ្លួនឯងដែលសម្បូររូបដៃគូដែលធ្លាប់ផ្ដួលទាំងអស់ឡើងឆាកខ្ញុំភ្នាល់ទុកឲ្យមុនណាថានឹងជេរគ្នាមិនទាន់បានធ្វើបែបហ្នឹងផងក៏គ្នាបង្ហាញភាពជឿជាក់ថាខ្ញុំនឹងឈ្នះតែប៉ុណ្្នឹងហ្នឹងក៏ហើយជឿជាក់មែនអ្ហ៎ប៉ុណ្ណេះបាត់ទៅចុះតម្រាំមកគ្នាធ្វើដល់នឹងទៀតមិនដឹងថាយ៉ាងណាប៉ុន្តែនៅពេលដែលបរទេសម្នាក់នោះប្រើក្បាច់ទីផ្សារបែបហ្នឹងយើងក៏ធ្វើធម្មតាបាទដូចជាមិនសូវជាពុះក៏ជ្រោលហើយខ្ញុំឃើញចំណុចហ្នឹងតាក់ចុះមកឲ្យពាក់រូបស្រែកហៅព្រំសំឡាំងឲ្យដាក់រូបគាត់បែកមុខបែកមាត់ណាចាអាហ្នឹងគឺខ្ញុំខ្នឹះចិត្តខ្លាំងមែនទែនតែពេលខ្លះនិយាយមិនបានទេចាអូខេខ្ញុំក៏អត់ទេអត់តន់និយាយចាំមើលគេនិយាយចោះហើយបងប្អូនស្រីនិយាយមិញចឹងត្រង់ថាបើសិនជាខ្មែរយើងយកកីឡាករបរទេសណាមួយប៉ុន្តែខ្មែរយើងខ្ញុំជឿជាក់ថាគ្មានខ្មែរណាធ្វើទេចាពួកចរិតខ្មែរអញ្ចឹងអត់ចេះតែអញ្ចឹងឯងគាត់មិនអាចធ្វើទៅរួចទេដែលយកដៃគូដែលខ្លួនឯងធ្លាប់វាយហាមមុខហាមមាត់ឲ្យយកមកដាក់ពាក្យអាវឲ្យបង្ហាញធ្វើទីផ្សារខ្មែរយើងគឺ 100% មិនធ្វើហ្មងចាមិនធ្វើដាច់ខាតព្រោះអីគឺខ្មែរចរិតខ្មែរមួយមានក្រមសីលធម៌មួយគឺគោរពគេចាតែរីឯដាវវិញមកធ្វើចរិតដាក់អញ្ចឹងហ៎បងប្អូនហើយខ្ញុំតិចទៀតខ្ញុំនិយាយត្រង់ចំណុចមួយដែលឯកឧត្តមខៅឆាយលោកមានប្រតិកម្មហ្នឹងវាមានចំណុចខ្លះបែរជាគាត់ត្រូវដូរវិធីសាស្ត្រអីផ្សេងក៏ប៉ុន្តែចំណុចហ្នឹងមួយចាំយើងនិយាយចា៎ប៉ុន្តែបងប្អូនត្រូវចាំថាអញ្ចឹងយើងអោនកែកំអោនក្បាលគេជន់អោនគួសំណាបាទគួសំតែកំអោនដល់ថ្នាក់នឹងដល់ថ្នាក់ដល់ថាចេះដល់ថ្នាក់គេធ្វើទីផ្សារយ៉ាងម៉េចក៏បានណាចាយើងត្រូវមានចំណុចខ្លះដែលយើងគិតថាមានប្រតិកម្មយើងគួរតែមានប្រតិកម្មណាមួយដើម្បីឲ្យគេវាបថយបន្តិចកុំឲ្យលើសពេកចាកុំឲ្យលើសពេកកុំឲ្យចេះតែគិតថាខ្លួនឯងធ្វើទីផ្សារអីក៏បានកុំឲ្យគេមកដល់ទឹកដីយើងធ្វើអីក៏បានណាចាទីផ្សារយ៉ាងម៉េចក៏បានណាប៉ុណ្ណឹងបងប្អូនបាទចាបន្តមកទៀតបងប្អូនទាំងអស់គ្នាថ្មីថ្មីនេះតែម្ដងបងប្អូនបើជានៅចាំវីដេអូមួយដែលខ្ញុំនិយាយថានៅពេលដែលកីឡាករលំដាប់ពិភពលោកអធិរាជប្រដាល់នៅក្នុងតំបន់អាស៊ីមកដល់ប្រទេសកម្ពុជាគឺមនីប៉ាក្យាវមានអ្នកតាមលួចស៊ីពេបងប្អូននៅក្នុងព្រឹត្តិការណ៍មួយដល់3ដែលមនីប៉ាក្យាវបានមានវត្តមាននៅក្នុងប្រទេសកម្ពុជាក្នុងនាមពាណិជ្ជកម្មជាមួយនឹងក្រុមហ៊ុនយក្សមួយនៅក្នុងស្រុកខ្មែរនេះបាទក្នុងថ្ងៃដ៏ពិសេសមួយគឺគេអញ្ជើញកីឡាករមនីប៉ាក្យាវទៅចូលរួមធ្វើជាភ្ញៀវកិត្តិយសនៅក្នុងការប្រកួតដែលរៀបចំឡើងដោយម្ចាស់ក្រុមហ៊ុន sponsor នោះឯងអញ្ចឹងក៏មានការបំពាក់ខ្សែក្រវ៉ាត់ទៅដល់កីឡាករដែលជាកូនប្រុសរបស់លោកគ្រូអេភូថងចា៎នៅក្នុងការបំពាក់ខ្សែក្រវ៉ាត់អីហោះហើយហ្នឹងគឺថាដាវនេះគេទៅចាដាវហ្នឹងគឺគេលួចទៅជួបដែរចាជួបនៅខាងក្រោមសង្វៀនហើយគេសុំឲ្យកីឡាករមនីប៉ាក្យាវបង្ហាញនៅសកម្មភាពនៃក្បាច់ឬក៏គេហៅថា symbol ខ្មែរយើងថាម៉េចបងនិមិត្តសញ្ញាចានិមិត្តសញ្ញានៃ leadway leadway នេះគឺជាប្រភេទក្បាច់គុនបុរាណមួយរបស់ប្រទេសភូមាចាអញ្ចឹងនៅពេលដែលគេធ្វើហើយគឺគេយកទៅប្រម៉ូតបងប្អូនទាំងអស់គ្នាតើគេកំពុងតែនៅមានវត្តមាននៅលើទឹកដីកម្ពុជានេះហើយគេកំពុងតែតោងគុនខ្មែរផ្សាយលីតវេឬក៏គេកំពុងយកលីតវេផ្សាយគុនខ្មែរ
ឬក៏គេកំពុងយកខ្លួនគេផ្សាយគុនខ្មែរបាទឬក៏គេឆ្លៀតពេលគុនខ្មែរបានជួបជាមួយនឹងស្ដេចបដាលពិភពលោកហើយក៏លួចផ្សាយខ្លួនឯងមិនតិចនៅក្នុងពេលហ្នឹងបាទអឺគេតែងតែប្រើពាក្យថាគេមកទីនេះដើម្បីជួយផ្សាយគុនខ្មែរប៉ុន្តែតាមរយៈសកម្មភាពដែលរៀបរាប់តាំងពីដើមមកហ្នឹងអត់ទាន់បានឃើញថាគេមានចេតនាស្មោះសរបរិសុទ្ធដើម្បីផ្សាយគុនខ្មែរម្ដងណានៅឡើយទេបាទចាហ្នឹងហើយត្រង់ចំណុចនេះចែបងអូនស្រីខ្ញុំនៅតែនិយាយតដែលថាមិនមែនយើងមិនស្វាគមន៍បរទេសដែលមកជួយខ្មែរទេក៏ប៉ុន្តែយើងស្វាគមន៍សូមឲ្យបងប្អូនមើលឲ្យឃើញចេតនាមើលសិនថាតើតង្វើជួយគុនខ្មែរនឹងកម្រិតប៉ុណ្ណាចាឲ្យមើលសិនកំទាន់អាលវិនិច្ឆ័យឲ្យយើងមើលសិនមកអញ្ចឹងដូចជាវគ្គដែលគេឡើងទៅបង្ហាញសញ្ញារបស់គេថតផ្សាយរបស់គេអីហោះហែនឹងតើវាជាប់ពាក់ព័ន្ធអីនៅនឹងប្រយោជន៍គុនខ្មែរដែរហ្នឹងហើយបានចេះបានត្រង់ចំណុចមួយដែលខ្ញុំកៅថាសង្កចិត្តរឹកតខ្លាំងណាចារឿងពាក់អាវមានរូបព្រំសំណាងហើមមុខនឹងមួយអាធ្ងន់មែនទែនហ្នឹងគឺថ្ងៃដែលស្ដេចប្រដាល់អាស៊ីគឺមនីប៉ាកាវដែលមកស្រុកខ្មែរនៅកលាញ់ចារៀនអាយដលលោកគ្រូដេករៀនបាទដែលគេថតពេលហ្នឹងឡាយចាឡាយផ្ទាល់ហើយគិតមើលអញ្ចឹងប្រម៉ូទ័រឬក៏ sponsor ដូចជាខាងការគ្រុឌដែរណាចាគេចំណាយលុយរាប់លានដុល្លាររាប់ម៉ឺនដុល្លារចាចំណាយលុយរាប់ម៉ឺនដុល្លារដើម្បីផ្សព្វផ្សាយគុណខ្មែរយកមេនីប៉ាកាអៅមកកន្លែងហ្នឹងដើម្បីផ្សាយគុណខ្មែរចារីឯដាវឆ្លៀតពេលមកញិចមិនតិចប៉ុណ្ណឹងបើសិនជាចំណាយលុយមកក្បែរព្រំមេនីប៉ាកាអៅនឹងអស់លុយប៉ុណ្ណាទេអូគេមកជួបផងគឺឆ្លាតឆ្លៀតចូលមកចំណុចហ្នឹងហីអសូរតែថាបើសិនជាពាក់អៅគុណខ្មែរចាឬក៏បង្ហាញស្អីចូលរួមការណាមួយជាគុនខ្មែរខ្ញុំមិនថាទេគាត់អត់ចូលរួមក្នុងភ្នៀវកិត្តិយសគាត់ចូលរួមក្នុងនាមជាឆ្លើងបាទចាបើភ្នៀវកិត្តិយសគេអត់ធ្វើចរិតអញ្ចឹងទេខ្ញុំសង្កាចិត្តខ្ញុំជឿជាក់ថាបងប្អូនដែលទស្សនាហ្នឹងក៏ជាពិសេសអស់លោកអៃដាមលោកជំទាវដែលស្រឡាញ់វិស័យគុនខ្មែរច្បាស់ជាសង្កាចិត្តចាខ្ញុំខ្នាញ់បំផុតណាចាចូលទៅក្បែរមេនីប៉ាកែអោឲ្យប្រាប់ប្រហែលជា2 3ដងឲ្យប្រកៅធ្វើអាសញ្ញាស្អីគេគោះអញ្ចឹងចាគោះស្មាដែលជាសញ្ញាខ្ញុំថាចំបែបនេះមិនអញ្ចឹងហើយមានបងប្អូនខ្ញុំមួយចំនួនគាត់លើកឡើងថាវាជាសេរីភាពទៀតណាចាបើសិនជាអាហ្នឹងវាចេញពីមាត់បរទេសអាហ្នឹងអត់អីទេតែខ្មែរយើងមើលមិនឃើញថាគេកំពុងតែធ្វើអីលើប្រយោជន៍ខ្លួនឯងណាកន្លែងហ្នឹងគឺធ្ងន់ខ្លាំងមែនតើហ្មងគេបកស្រាយដែរគេថាតើគេមិនអាចគេថាយើងនិយាយអញ្ចឹងកំពុងរើសអើងជាតិសាសន៍ណែគេទៅមកចោតយើងថាយើងរើសអើងជាតិសាសន៍វិញចាអាខ្លួនឯងមកធ្វើជាអ្នកស៊ីពេគេហើយនឹងអត់អរគុណម្ចាស់ផ្ទះគេទេប៉ុន្តែបាយជានិយាយថាយើងនឹងរើសអើងជាតិសាសន៍យើងនឹងជាងៀតចង្អល់មិនទាល់តែព្រមឲ្យអ្នកឯងបញ្ជក់ឈាមបានហៅថាចិត្តតលាយមែនតាមតើតែកុំមាត់ហ្មងតែពិតគាត់គួរតែបង្ហាញពីគុណធម៌របស់ខ្លួនឯងមិនត្រូវចាក្នុងនាមជាភ្ញៀវអួតសិតតែស្ដាច់បដាលស្ដាច់អីចរិតចឹងក្នុងនាមខ្លួនឯងជាភ្ញៀវកិត្តិយសកិត្តិយសគួរធ្វើខ្លួនឲ្យមានកិត្តិយសមកដល់ផ្ទះគេខ្ញុំគិតតែអញ្ចឹងបង្ហាញសញ្ញាដែលជាគុណខ្មែរវាល្អជាងវាថាអូនៅផ្ទះយើងបង្ហាញក្បាច់ឯណោះឲ្យមាត់ប្រម៉ូទគុណខ្មែរដល់ពេលកាយវិការវាចេញឲ្យនោះឆ្កយចាហើយបន្តមកទៀតគឺគាត់ទាថ្លៃខ្លួនមកលៀនថ្មីនេះហ្មងហើយគាត់និយាយថាអញ្ចឹងមកលៀនដល់ទីលេងទីមែនបើឃើញអានេះទីផ្សារគេទៀតហើយចាគាត់និយាយថាអញ្ចឹងមកលៀនដុល្លារហ្នឹងគឺគាត់ផ្ដួលតែមួយថៃទេគាត់ត្រូវការមកលៀនដុល្លារដើម្បីឲ្យគាត់ទៅផ្ដួលកីឡាករមួយថៃហើយសម្រាប់តែផ្ដួលកីឡាករមួយថៃតែប៉ុណ្ណោះហើយប្រាប់ទៅពិភពលោកថាមួយថៃនេះគឺជាចៅហើយម្ចាស់ដើមហ្នឹងគឺគុនខ្មែរចាមានបងប្អូនយើងជាច្រើនដែលគាត់និយាយថាទីមកលៀនណាហ្នឹងហើយគាត់ថានៅពេលដែលគេមកដល់ស្រុកខ្មែរគេបង្ហាញសញ្ញាពីលីតវេយើងរិះគន់គេចុះនៅពេលដែលដេវនេះគេខំជួយផ្សាយថាគុណខ្មែរគឺជារបស់ខ្មែរមិនក៏យើងមិនអរគុណគេផងណាចរណាមិនអរគុណលោកព្រះវាទៅចែកវិញចាហើយខ្ញុំគុណដឹងគុណក៏ដឹងកំហុសយើងមិនចិត្តដែរដាច់មកប៉ុន្តែខ្ញុំឆ្ងល់មួយលោកគ្រូដេករៀនឆ្ងល់ឆ្ងល់ខ្លាំងហ្មងតាប់ឆ្លើយត្រូវហើយនិយាយទៅឆ្ងល់ត្រង់ថាគេប្រកាសថាគេនឹងឡើងទៅវាយជាមួយកីឡាករមួយថៃផ្ដួលមួយថៃហើយបង្ហាញពិភពលោកថាគុណខ្មែរគឺជារបស់ខ្មែរម្ចាស់ដើមគឺខ្មែរឯមួយថៃគឺជារបស់ចៅគេប្រងយកលុយមកលៀនដុល្លារដែលខ្មែរឲ្យហ្នឹងទៅវាយថៃចាដើម្បីបង្ហាញទៅពិភពលោកថាថៃគឺចៅខ្មែរគឺម្ចាស់ដើម
តែខ្ញុំមានសំណួរសួរថាម៉េចទៅដេវលីដូចទៅវាយក្នុងនាមគុណខ្មែរឬទៅវាយក្នុងនាមលីតវេអឺខ្ញុំគិតថាมันអាចក្នុងនាមគុណខ្មែរបានទេចាអញ្ចឹងបើសិនអីឧទាហរណ៍បងប្អូនអានឹងវាអត់ទាន់កើតឡើងទេឧទាហរណ៍បើសិនជាគាត់ទៅវាយជាមួយកីឡាករមួយថៃក្នុងនាមលីតវេពេលហ្នឹងលទ្ធផលគឺលីតវេផ្ដួលមួយថៃមិនមែនគុណខ្មែរផ្ដួលមួយថៃទេណាគាត់ចាបើទៅតំណាងខ្មែរតើគាត់វាយក្បាច់អីចាអាហ្នឹងខ្ញុំឆ្ងល់វាឆ្ងល់អត់ឆ្ងល់ហ្នឹងឯងប៉ុន្តែគាត់ឬមួយគាត់ត្រូវការចំណាយពេលហាត់ក្បាច់គុណខ្មែរសិនមិនទៅវាយអាហ្នឹងអត់ដឹងអត់ដឹងតែមើលទៅគាត់មិនមានមនោសញ្ចេតនាទេពាក់ព័ន្ធទៅនឹងការហាត់គុណខ្មែរនេះមកដល់បច្ចុប្បន្ននេះណាគឺអត់ទាន់ឃើញថាគាត់មានមនោសញ្ចេតនាចង់ហាត់ទេអញ្ចឹងនេះគឺជាចម្ងល់របស់ខ្ញុំធ្ងន់ជាងគេដែលគាត់និយាយថាអើគាត់មកលៀនមកគាត់នឹងទៅវាយជាមួយមួយថៃហើយផ្ដួលមួយថៃហើយប្រាប់ពិភពលោកថាមួយថៃគឺចោលខ្មែរគឺម្ចាស់ដើមអានេះសំដីគាត់ណារបស់ខ្ញុំណាចាពេលលើបែបហ្នឹងនៅពេលដែលលើដាវលើដូចនិយាយថាឲ្យតម្លៃខ្លួនគេមកលៀនដុល្លារដើម្បីឲ្យគេផ្ដួលថៃមែនទេចាអារម្មណ៍របស់ខ្ញុំបើខ្ញុំមានមកលៀនដុល្លារខ្ញុំឲ្យកីឡាករខ្មែរខ្ញុំទុកលុយហ្នឹងត្រែនខ្មែរបង្វឹកខ្មែរវិញមកលៀនដុល្លារមកលៀនដុល្លារអាហូបចុកគ្រូគ្រូចាកលែងកេងស្នាក់នៅអញ្ជើញគ្រូបង្វឹកល្អល្អហាត់ឲ្យដល់ចាឲ្យដល់វិន័យឲ្យតឹងមកលៀនដុល្លារមែនបងលុយនឹងឲ្យខ្មែរវិញមែនបង្វឹកបានម្នាក់ឯណាមកលៀនចាមែនបានម្នាក់បើសិនជាខ្ញុំវិញខ្ញុំຕົកចឹងខ្វះអីទុនធានខ្មែរយើងនោះចាណានេះគ្រូដេករៀនអីក៏បង្វឹកបាននេះខ្ញុំអាច sponsor ឧបត្ថម្ភដែរបើបង្វឹកផ្លូវចិត្តខ្ញុំអាចអយីមែនណាចាបង្វឹកបាយទៅអីខ្ញុំមិនដឹងមិនតែផ្លូវចិត្តឬក៏គេហៅថាមានវិធីផ្លូវចិត្តរបស់កីឡាករមានរឿងផ្លូវចិត្តខ្ញុំមិនបាច់សួរលោកគ្រូដេករៀនទេខ្ញុំទៅសួរអ្មីវិញអីអាកុំពងឡើងលេងដល់អ្មីនោះបាទអីគេទៀតហ្នឹងមកតទៀតរឿងអ្មីទុកសិនបាទក៏លឺអ្មីវិញទីនបត់អត់ទេចាអញ្ចឹងមកបងទាំងអស់គ្នាតើនៅពេលដែលគាត់ទៀមមកលៀនដុល្លារទៅវាយនោះតើតើគាត់វាយក្បាច់អីសំនួរឲ្យបងប្អូនជួយឆ្លើយទាំងអស់គ្នារឿងទី1រឿងទី2បើសិនជាមានការប្រកួតនោះកើតឡើងមែនហើយស្រាប់តែគាត់វាយឈ្នះមែននេះក៏បើសិនទេនៅពេលបន្ទាប់តើគាត់នឹងផ្សាយថាគុណខ្មែរកុំបានតែគាត់ទេកុំអីអត់បានផ្ដួលមួយថៃអាចដែរគាត់ជាមនុស្សដំបូងនៅក្នុងប្រវត្តិសាស្ត្រគុណខ្មែរដែលបានទៅវាយមួយថៃខ្ញុំជិតអាចទេអាចអាចហើយគាត់នឹងប្រើពាក្យថាកុំបានគាត់ទេបាទណាកុំតបានគាត់ណាណាទាសកុនណាថៃបានអញ្ចឹងបងប្អូនទាំងអស់គ្នានេះក៏ដូចជាឧទាហរណ៍ទេសាកសម័យលេងលេងទេយោងតាមចរិតគាត់ពីដើមតែខ្ញុំអត់បានចោតលៀបពណ៌គេថាបើវាកើតឡើងពិតគាត់នឹងទៅជាអញ្ចឹងទេយើងនិយាយនេះបងប្អូនខ្លះក៏គាត់គ្រប់ត្រូលបងប្អូនខ្លះប្រហែលជាមិនគ្រប់ត្រូលទេចាអាចចោតថាយើងនឹងរើសអើងជាតិសាសន៍ប៉ុន្តែខ្ញុំនៅតែនិយាយដដែលថាចាញៀនទី21របស់ខ្ញុំគ្មានទំនុកចិត្តលើបរទេសណាដែលបដូរផ្ដាច់បដូរជីវិតបដូរសាច់បដូរជាងដើម្បីគុណខ្មែរចាអឺខ្ញុំថាខ្ញុំនិយាយរឿងប្រវត្តិសាស្ត្របន្តិចចុះបាទបងប្អូនទាំងអស់គ្នាចាំ23ដុល្លារទេចា23ដុល្លារបើទោះបីជាអង្គការសហប្រជាជាតិទម្លាក់មនុស្សជាច្រើននេះជាស្រ័យទម្លាក់បើទោះបីជាអង្គការសហប្រជាជាតិបានយកនៅមន្ត្រីទូតសន្តិភាពពីបណ្ដាប្រទេសជាច្រើនមកដើម្បីជួយខ្មែរប៉ុន្តែដើម្បីឲ្យសន្តិភាពពិតប្រាកដត្រូវចាប់ដាក់ពីខ្មែរគ្នាយើងឯណាចាអញ្ចឹងឃើញថាបេសកកម្មរបស់ព្រះមហាឃោសនន្ទជាអ្នកជួយជ្រោមជ្រែងឲ្យមានការចូលរួមឲ្យមានសន្តិភាពមានអីហោហែអញ្ចឹងបើរាប់ប្រវត្តិសាស្ត្រខ្មែរយើងតាំងពីដើមមកមិនទាន់មានបរទេសណាចាដែលមកស្រឡាញ់មកជួយជ្រោមជ្រែងអីក្នុងការផ្សះផ្សារឿងគុណខ្មែររឿងកីឡារឿងអីហ្នឹងគឺអត់ទាន់ឃើញទេចាអញ្ចឹងរឿងបរទេសមិនមែនថាស្អប់គេទេតែមុននឹងទុកចិត្តគេមើលគេឲ្យច្បាស់លាស់ចាអញ្ចឹងបន្តមកទៀតបងប្អូនបន្ទាប់ពីមានរឿងរ៉ាវគេទាមលៀនមលៀនអីហ្នឹងណាខ្ញុំឥឡូវខ្ញុំជាប់ពាក្យមលៀនចាមលៀនហ្នឹងមកប្រធានសហព័ន្ធអាដាមខៅឆាយចាញ់ប្រតិកម្មបងគ្រប់ត្រួតប្រតិកម្មក៏អត់គ្រប់ត្រួតហើយមានកន្លែងមិនគ្រប់ត្រួតអត់មានតិចតួចទេតិចតួចឥឡូវសុំសួរសិនគ្រប់ត្រួតត្រង់កន្លែងណាអឺខ្ញុំគ្រប់ត្រួតគាត់ហ៊ានបញ្ចេញអារម្មណ៍របស់គាត់ចាអឺការបញ្ចេញអារម្មណ៍របស់គាត់ដែលគ្រប់ត្រួតហ្នឹងគឺបច្ចេកការបញ្ចេញអារម្មណ៍របស់គាត់ទេណាត្រង់ចេះដែលគ្រប់ត្រួតត្រង់ចំណុចមួយថាការដែលគាត់ប្រតិកម្មបែបនេះវាមានផលមិនចំណេញខ្លះមិនអត់ទេឡូសំណាងគេឃើញអីគេទេសម្បើមកណោយកវីដេអូសិនបានអូនេះកូនណា
កូនកូនបកើតអត់ទេថតវីដេអូឯងដឹងទុកតរៈអីផងឯសំផ្ដាំនោះទេណាកុំខំខ្សែទេដាច់ដាច់ស្លូបសលេងតែប៉ុណ្ណឹងទេមកអត់ទៅណាទេអូខេតោះបានប្រយនោះអើសឡាញ់អត់ទៅនោះក៏បានក្លៅនោះអើសឡាញ់តិចតួចមកធ្វើឲ្យងេះងួយងោះងេះងោះតោះតោះតោះប្រយតែហាមព្រោះទេណាអើទៅហ្នឹងឯងអឺខ្ញុំនិយាយដល់ណានិយាយដល់រឿងគ្រប់ត្រួតការបញ្ចេញអារម្មណ៍ពិតរបស់គាត់អឺនឹងឯក្នុងនាមយើងជាមនុស្សម្នាក់យើងមានមតិគ្រប់ត្រួតនិងមិនគ្រប់ត្រួតយើងមានសិទ្ធិរៀងខ្លួនចាតែសូមកុំអោយខ្មែរយើងឬដល់កុំអោយដោយសាររឿងបរទេសខ្មែរយើងជេរគ្នាខ្ញុំសូមកុំអោយសារបងប្អូនតែនេះចំណុចខ្ញុំគ្រប់ត្រួតមួយត្រង់ចាការដែលគាត់ចេញប្រតិកម្មបែបនេះចាគឺអាចជាសញ្ញាមួយឲ្យដាវដែលលុចកុំសូវលឹះពេកចានិយាយរួមចុចភ្លើងក្រហមបាទចុចភ្លើងក្រហមមួយថាការធ្វើទីផ្សាររបស់ឯងរៀងលឹះលឹះហើយចាអានេះត្រង់ចំណុចមួយដែលខ្ញុំកប់ត្រោណាបងប្អូនជួយមើលចរិតសារឡើងវិញផងអឺត្រឡប់ចាដែលអាចដំខោឆាយគាត់ចេញមកខ្ញុំពេញចិត្តផលវិជ្ជមានរបស់ខ្ញុំគិតណាចាចាំមើលថាចុចភ្លើងក្រហមឬក៏ប្រកាសភ្លើងក្រហមឲ្យដាវដេវលដុចចារៀងលឹះហ่าអូនថយបន្តិចចាអាហ្នឹងចំណុចខ្ញុំគ្រប់ត្រូលចាហើយប្រជាប្រដ្ឋខ្មែរយើងត្រង់ 90% ក៏លោកអើធ្វើអញ្ចឹងក៏ប្រយ៉ាងដែរកុំឲ្យថាវារៀងក៏ឃ្លើនពេកយើងគ្រប់ត្រូលនៅក្នុងការមកស្រុកខ្មែរហើយក៏ប៉ុន្តែថាមកដល់ស្រុកខ្មែរក៏មិនប្រកាសថាណែឯងចង់ធ្វើទីផ្សារបែបម៉េចក៏បានតាមចិត្តដែរដល់បន្ទាត់ភ្លើងក្រហមហើយថយបន្តិចមកចាអាហ្នឹងចំណុចខ្ញុំគ្រប់ត្រូលចាតែមានបងប្អូនខ្មែរខ្លះតែមិនមែនបានន័យថាបងប្អូននិយាយខុសណាបងប្អូនខ្មែរក៏គាត់ថាចេះតិចយើងធ្វើអញ្ចឹងប្រកាសអញ្ចឹងទៅគឺជាមិនក៏មិនយកຕົកមូលអីពភាសាគ្នាខ្ញុំគិតថាអូខេចំណុចຕົកមូលហ្នឹងក៏ចំណុចល្អដែរហើយក៏បានជាលទ្ធផលការដែរក៏ប៉ុន្តែគេនិយាយថាតិចដាវលើដូចខឹងណាដាវដូចខឹងត្រឡប់ទៅប្រទេសគេវិញគេបោកក្បាលណាបែមុខមកនិយាយអាក្រក់ពីខ្មែរទៅខ្លាចណាខ្លាចអីខ្លាចកុំខ្លាចបងប្អូនចាដែលថាកុំខ្លាចនេះមិនមែនរុញឲ្យបរទេសនឹងនិយាយអាក្រក់ពីខ្មែរទេប្រសិនបើក្នុងករណីដែលថាដាវលដុចត្រឡប់ទៅស្រុកគេវិញនិយាយអាក្រក់ពីខ្មែរចេះខ្មែរចុះវាបង្ហាញពីចរិតគាត់បាទបង្ហាញអំពីចរិតអសិលធម៌របស់ខ្លួនឯងទៅហើយពីមុនតសើខ្មែរអីឯណាអូអេរីជីណលខ្មែរល្អចេះខ្មែរស្រាប់តែខ្មែរយើងអត់ឲ្យប្រកួតអត់ឲ្យប្រកួតអត់ឲ្យមលៀនភ្លើងក្រហមចុចភ្លើងក្រហមថាលើហើយត្រឡប់ទៅវិញយកក្រពីខ្មែរគឺចាប់ផ្ដើមគេហៅថាចេញកតុយគេច្រងហើយបើសិនអញ្ចឹងមែនណាតែខ្ញុំសង្ឃឹមថាមិនអញ្ចឹងទៅចោះចាបាទមានបងប្អូនយើងជាច្រើនដែលគាត់មានន័យថាមនុស្សយើងនៅពេលដែលស្រឡាញ់ណាចិត្តតែព្យាយាមរកចំណុចល្អគេយកមកលើកឡើងណាតែគាត់លើកឡើងថាគេបានជួយប្រជាពលរដ្ឋខ្មែរគេបើកចំនួនគេវិនិយោគនៅក្នុងស្រុកខ្មែរគេអេហោហាយអញ្ចឹងទៅអើវាជាសិតបងប្អូនទាំងអស់គ្នាគេមករោស៊ីនៅស្រុកយើងគេបង់ពុនឲ្យយើងតែគេក៏យកចំណេញពីយើងដូចតែគ្នាគេមិនយកលុយបោះចោលឲ្យយើងគេមិនធ្វើសប្បុរសធម៌ណាបើថាគេមកក្នុងនាមដូចលោក The Arichner មួយជីវិតដើម្បីកុមារកម្ពុជាអាហ្នឹងយើងឃើញផលអាហ្នឹងយើងឃើញមកថាគេមកជាសប្បុរសធម៌គេមកជាអ្នកវិនិយោគយើងអនុញ្ញាតឲ្យគេរោស៊ីលើទឹកដីយើងយើងអនុញ្ញាតឲ្យគេធ្វើទីផ្សារនៅក្នុងទឹកដីយើងយើងទទួលបានលុយពុនពីគេអានេះជារឿងទូទៅចាហើយគេមិនមែនមកដលងមូលណាគេមកគេផ្សាយពាណិជ្ជកម្មគេរកលុយចំណេញពីស្រុកយើងដោយតែគ្នាតាហើយហេតុអីបានជាយើងត្រូវជាពាក់គុណគេរកស៊ីចំណេញខាតអត់មានពាក្យជាពាក់គុណទេចាបើសពបារាសធមមានជាពាក់គុណឥឡូវខ្ញុំមួយទៅហោបងទៅទិញអីវ៉ាន់មួយអ៊ីលក់នំប៉័ងកូនគាត់ស្អាតបងទិញនំប៉័ងកូនគាត់ហើយបងជាពាក់គុណគេអត់និយាយរឿងកូនស្អាតកៀងកៀងហ៎មិនបាច់និយាយរឿងកូនស្អាតទេសួររឿងយើងទៅទិញតំណែងមួយយើងឃ្លាននំប៉័ងយើងទៅទិញនំប៉័ងគេហើយយើងឲ្យលុយគេយើងបាននំប៉័ងហូបនៅជាពាក់គុណគេអត់អត់ត្រូវហើយចាំបើមានកូនគេស្អាតបើជាពាក់ក៏ជាពាក់ទៅវិញទៅមកដែរអញ្ចឹងជាពាក់រឿងអីទី1ខ្ញុំបាននំប៉័ងពីអ្នកអ្នកបានពីលុយពីខ្ញុំគុណអ្នកគឺឲ្យនំប៉័ងខ្ញុំមានគុណចំពោះអ្នកខ្ញុំឲ្យលុយចាឃើញហើយបងប្អូនទាំងអស់គ្នាអញ្ចឹងយើងចង់ជម្រាបជូនចេះនៅពេលណាដែលយើងស្រឡាញ់យើងគ្រប់ត្រួតយើងស្រឡាញ់យើងគ្រប់ត្រួតទៅថាអីទេប៉ុន្តែកុំឲ្យឈឺចិត្តទៅថ្ងៃក្រោយកុំឲ្យគេលើកឡើងថាប្រជាពលរដ្ឋខ្មែរនេះស្រួលធ្វើទីផ្សារបង្វិលនេះកន្លែងនេះមួយបងប្អូន
បរទេសហ่ะមុននឹងគេឈានចូលដល់ទឹកដីយើងប្រវត្តិគេមកពីណាគេមិនមែនមនុស្សដែលមានការស្វាគមន៍ពីអ្នកជិតខាងយើងទេគេគឺជាមនុស្សដែលអ្នកជិតខាងយើងហ្នឹងមិនពេញចិត្តចាហើយដូចជាក្នុងករណីដែលគាត់ព្យាយាមយកកីឡាគាត់មកផ្សាយនៅក្នុងស្រុកខ្មែរអញ្ចឹងអឺតើគាត់កំពុងតែផ្សាយខ្លួនឯងគាត់កំពុងតែផ្សាយយើងឬក៏យ៉ាងម៉េចហើយមានបងប្អូនយើងខ្លះគាត់ថាទៀតធម្មតាគេមកគេត្រូវមានចំណេញទៅគេខ្លះគេមិនចំណេញតែយើងរហូតទេត្រូវបងប្អូនចាអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនយកពាក្យនេះមកប្រើសារថ្មីម្ដងទៀតចំណេញគេចំណេញយើងកុំឲ្យចំណេញតែគេអត់ចំណេញយើងត្រូវហើយត្រូវចាចំណេញគេចំណេញយើងកុំឲ្យទៅថាអូមកជើងទៅគេចំណេញប្រម៉ូតខ្លួនគេមកជើងទៀតទៅអូគេប្រម៉ូតលីតវេអូមកជើងទៀតទៅរស់នៅលើទឹកដីខ្មែរក្រែងថាខ្លួនឯងផ្សាយគុណខ្មែរហ្វេនដែលកំពុងគ្រប់គ្រងគាត់ទាំងអស់ហ្នឹងគឺដោយសារតែគាត់ធ្លាប់បាននិយាយថាគាត់ផ្សាយគុណខ្មែរហ្នឹងតើបានមានអ្នកគ្រប់គ្រងបើសិនជាគាត់ចូលស្រុកខ្មែរហើយគាត់ផ្សាយតែលីតវេលីតវេលីតវេហ្មងអ្នកណាដឹងអ្នកណាយល់អ្នកណាស្គាល់ប៉ុន្តែនៅពេលដែលគាត់និយាយថាគាត់ផ្សាយតែទង្វើគាត់នេះថាគាត់កំពុងផ្សាយឬក៏គាត់កំពុងជក់ឈាមហ្នឹងហើយកន្លែងនេះសូមឲ្យបងប្អូនទាំងអស់គ្នាតាមសង្កេតហើយមួយទៀតបងប្អូនទាំងអស់គ្នាខ្ញុំអត់ចង់ឲ្យបងប្អូនទាំងអស់គ្នាចូលដល់ករណីព្រោះតែបរទេសម្នាក់ជេរហែកហួរគ្នាឯងបាទខ្មែរដូចតែគ្នាទេបងប្អូនអើយហើយគេក៏ប៉ុងតែរស់នៅលើទឹកដីយើងបើមកទឹកដីខ្មែរខាតណាមកវិនិយោគស្រុកខ្មែរបងសួរថាខ្ញុំចង់មើលអញ្ចឹងដែរចាសួរថានេះនៅពេលដែលចូលមកដល់ស្រុកខ្មែរដែលគាត់និយាយថាកូនខ្ញុំទៅតែកើតនៅលើទឹកដីខ្មែរបានមួយខែខ្ញុំបានបើកមុខលបរោស៊ីនៅស្រុកខ្មែរខ្ញុំបានវិនិយោគនៅស្រុកខ្មែរតែវិនិយោគគ្រឿងផ្ទាល់ខ្លួនថ្ងៃចំណេញលុយខ្លួនឯងថាអីតែរោស៊ីហ្នឹងពាក់កដាឬក៏ 30% បោះចាក់មកខ្មែរមែនចាហើយរោស៊ីចំណេញខ្លួនឯងតាតែមិនបានលើកកណ្ដឹងជាគុណជាស្រ័យយើងអាចគិតទៅជាគុណទេណាគុណអីចាខ្ញុំរស់ស៊ីចំណាញ់ខ្លួនឯងវាជារឿងផ្ទាល់ខ្លួនបងប្អូនទាំងអស់គ្នាអញ្ចឹងមិនថាត្រង់កន្លែងនេះបើសិនជាយើងមើលមិនច្បាស់ហើយយើងទៅតាម promotion គេទៅរហូតណាចាអញ្ចឹងរឿងគេថាຫມិច្ចរឿងគេធ្វើຫມិច្ចអត់សំខាន់ទេបងប្អូនប៉ុន្តែកុំរហូតដល់ថ្នាក់ឆ្លោះគ្នាគ្នាឯងព្រោះតែចង់ការពារគេណាចំណុចហ្នឹងខ្ញុំគាត់ខ្ញុំយល់ស្របកំដៅថ្នាក់ហ្នឹងហើយលោកគ្រូដេរៀនមិញនិយាយថាម៉េចសូមឲ្យបងប្អូនហ្នឹង 80% មកខ្មែរបាទបើខ្ញុំវិញខ្ញុំចង់ឲ្យបងប្អូនយើងបើកបេះដូងឲ្យទូលាយអញ្ចេះវិញបាទខ្មែរខុសកដៅកាន់ជើងខ្មែរសិនមកបាទខ្ញុំសូមនិយាយពាក្យហ្នឹងហ្មងខ្មែរខុសកដៅឲ្យកាន់ជើងខ្មែរសិនមកម៉េចបានប្រើពាក្យថាសិនមកថាកាន់ជើងខ្មែរសិនមកចាំបរទេសទៅផុតចាំយើងអប់រំកូនយើងបាទឥឡូវឧទាហរណ៍នៅក្នុងផ្ទះមួយកូនយើងទៅវាយកូនគេតើយើងទៅបដៅកូនយើងនៅមុខផ្ទះគេឲ្យគេឃើញមែនអត់ទេយកកូនយើងមកផ្ទះយើងសិនចាំបិទទ្វារចាំអប់រំកូនយើងយើងចង់អប់រំកូនយើងយ៉ាងម៉េចអានឹងនឹងដៃយើងវាដូចគ្នាដែរកុំឆ្លោះគ្នាហែកហួរចេះបញ្ចោគ្នាប្រើពាក្យអសុរោះរហូតដល់ពេលខ្លះដៀលគ្នាពាក្យធ្ងន់ធ្ងរព្រោះតែដើម្បីកាន់ជើងបរទេសម្នាក់បើសិនជាយើងឆ្លោះគ្នាដើម្បីប្រម៉ូតគុណខ្មែរបាទឆ្លោះទៅប៉ុន្តែមានណាចឡាងចឡាងអត់តន់ឃើញកន្លែងណាផ្សាយគុណខ្មែរសោះឃើញតែខ្លួនឯងចាឃើញតែកាន់ជើងគេអញ្ចឹងត្រង់កន្លែងនេះសង្ឃឹមថាបងប្អូនយើងនឹងបានចូលរួមទាំងអស់គ្នាហើយខ្ញុំជឿថាវីដេអូនេះនឹងមានអ្នកមិនចូលចិត្តដែរព្រោះខ្ញុំនិយាយធ្ងន់ធ្ងរចាចេញពីពេទ្យមករៀងវល់វល់តែឥឡូវយើងខ្ញុំខ្លាចលោកជំទាវឈឺឥឡូវចូលមកចំណុចបញ្ចប់មកអាចេគេមិញស្វាងចេះស្វាងចេះនិយាយហើយចាំមើលគេចេះចាំមើលគេចាឥឡូវយើងតចង់ក្រោយបងប្អូនទាំងអស់គ្នាលទ្ធផលនៃការជួបពិភាក្សាបាទរឿងក្តៅអីបាញ់មិញហ្នឹងបងប្អូនបន្ទាប់ពីម៉ាំងទៅម៉ាំងមកម៉ាំងទៅម៉ាំងមកហ្នឹងគឺមានការសម្របសម្រួលហើយមានការពិភាក្សាគ្នាហើយហើយបន្ទាប់ពីការពិភាក្សាមកឃើញថាដេវគាត់និយាយជាភាសាអង់គ្លេសជាមួយអ្នកសាព័ត៌មានណាហ្នឹងហើយឃើញលោកគ្រូជួយបកប្រែផងខ្ញុំមើលថ្ងៃទីចុងក្រោយនេះដែលគាត់ទៅបញ្ចេញមកអាហ្នឹងគាត់មិនទាន់ប្រហែលនឹងពេកគាត់ទេណាចាម៉ោង 4:52 បាទអ្នកសារព័ត៌មានក៏បានសួរអំពីការប្រជុំចុងក្រោយហើយគាត់ថាគាត់ក៏បានជួបហើយចំណាយពេលប្រជុំនោះដូចជា2ម៉ោងណោះចាហើយគាត់បានបញ្ជាក់ថាគោលបំណងការជួបជុំគ្នានេះគឺដើម្បីរកដំណោះស្រាយគឺវាជារឿងពិបាកណាស់ដែលវាប្រហែលគ្នាតាមបណ្ដាញសង្គមចាណាបន្ទាប់មកក៏បានជួបជុំគ្នារយៈពេល2ម៉ោងសរបញ្ជាក់ឲ្យឃើញថាគោលដៅរបស់យើងគឺដើម្បីប្រម៉ូតគុណខ្មែរតែមួយទេអានេះគាត់គាត់និយាយណាចាខ្ញុំអត់តន់ជឿទេខ្ញុំចាំមើលលទ្ធផលទេក៏ប៉ុន្តែគាត់ក៏បានលើកសរសើរឯកឧត្តមសាច់អីគេសាច់អីគេអត់អីគាត់ក៏បានសរសើរឯកឧត្តមខៅឆាយថាគាត់គឺឆ្លាតមានតិចនិចនៅក្នុងការស្អីស្អីមកហូហែមកតែខ្ញុំសូមឆ្លេះទៅនឹង
ក៏ប៉ុន្តែខ្ញុំជឿជាក់ថាហើយសង្ឃឹមថាការចុចប៊ូតុងក្រហមរបស់អាចារ្យដំខោឆាយគឺជាការត្រួសត្រាយផ្លូវស្រឡះមួយឲ្យមានការស្រឡាញ់គុណខ្មែរមោទនភាពឬក៏ផ្ដាល់គេថា proud to be ខ្មែរបានន័យថាមានមោទកភាពនឹងជាខ្មែរគ្រប់គ្រងខ្មែរច្រើនជាគ្រប់គ្រងបរទេសនឹងចំណុច1ចំណុច2គឺជាការទាញដាវដាវលដិចថាធ្វើទីផ្សារអីក៏ដោយប្រម៉ូតស្អីក៏ដោយអ្នកឯងប្រើពាក្យអីក៏ដោយកុំឲ្យលើសចាចុះក្រោមតិចអូនចាអានឹងគឺជាចំណុចដែលខ្ញុំឃើញខ្ញុំគ្រប់គ្រងចំណុចហ្នឹងបាទចាអញ្ចឹងបងប្អូនទាំងអស់គ្នាចំពោះលទ្ធផលបន្តទៅទៀតយ៉ាងណាហ្នឹងគឺយើងរងចាំមើលកម្ដៅពីព្រោះតែងបានជម្រាបជូនបងប្អូនហើយថាវិញ្ញាណទី21របស់លោកគ្រូដេករៀនហ្នឹងមិនជឿថាមនុស្សហ្នឹងត្រង់ទេព្រោះរឿងកលាប់កាប់ផ្កាល្អលដូចអន្ទង់ហ្នឹងគឺគាត់តាំងពីដើមហើយមិនមែនតែមនុស្សហ្នឹងទេចាំនិយាយបរទេសចាបរទេសចាអញ្ចឹងបងប្អូនទាំងអស់គ្នាយើងតោងសតិភ្ជាប់ជាមួយនឹងភាពជាខ្មែរចាអញ្ចឹងកុំព្រោះតែបរទេសម្នាក់យើងឆ្លោះគ្នាកុំព្រោះតែបរទេសម្នាក់យើងបតាយបតបគ្នាដើម្បីទៅគ្រប់គ្រងបរទេសម្នាក់ចាហ្នឹងហើយដែលខ្ញុំនឹកឃើញត្រង់ទៅពេលងួយខ្ញុំនិយាយតទៅនឹងអ្នកចិត្តខាងណាចាក៏មានមនុស្សថាខ្មែររបបទេប៉ុន្តែសេជាភាសាខ្មែរចាគាត់ជេរប្រមាថយើងស្អីស្អីហូហែមកអីអីមកដើម្បីគ្រប់គ្រងតែលេខ2ដើម្បីគ្រប់គ្រងអ្នកចិត្តខាងចាតែដល់ពេលខ្ញុំឃើញអញ្ចឹងខ្ញុំចាប់ផ្ដើមបែរជាសំណេរហ្នឹងធ្វើឲ្យខ្ញុំឈប់និយាយហីណូតែបើខ្មែរខ្ញុំអត់សូវនិយាយទេតែបើខាងឯណាមកនិយាយប៉ះពាល់ខ្មែរខ្ញុំនិយាយវិញហើយបាទហើយអ្នកឯងខមមិនភាសាខ្មែរមកជេរខ្ញុំអីអ្នកឯងគិតថាឯងហ្នឹងស្អីគេយកភាសាខ្មែរមកជេរខ្មែរគ្នាឯងហ្នឹងគិតថាស្អីនំបាទគិតថាខ្ញុំឈប់អត់ទេបើបាទឬក៏គិតថាអ្នកចិត្តខាងហ្នឹងជាប៉ាប៉ាបង្កើតយូរឯងឯងទៅពេលនិយាយប៉ះពាល់ម្បានអត់ទេបើតែបើខ្មែរខ្ញុំអត់ទេបងប្អូនបាទចាហ្នឹងសុំចាំប៉ុណ្ណឹងបាទហ្នឹងខ្ញុំហ្នឹងខ្ញុំផ្ដាំហើយខ្ញុំនិយាយនេះមិនមែនថាអូយើងរើអើងចិត្តសាយមិនមានគ្មានថៃណាល្អមានអ្នកល្អណីខ្ញុំនិយាយនេះអាក្រក់តើអញ្ចឹងហ៎បាទអញ្ចឹងសរុបរួមមិនរើអើងចិត្តសាសទេទេខ្ញុំនិយាយតែអ្នកដែលមិនល្អតើចាអញ្ចឹងអាមីនឹងមានសង្ឃឹមមែនមានសង្ឃឹមនឹងមានចាំមើលទីទៀតលោកយើងតាខមមិនសួរណាគេអមៃបាទទៅបងប្អូនណាតែឡើយយើងលេតដែរណាលេតតែចាអរគុណបងប្អូនអំពូពីមីងលោកយើងលោកតាទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះជាថ្មីម្ដងទៀតអធិស្ឋានបើសិនជានិយាយទៅលឺលួសត្រង់បកការណាមួយពីព្រោះថាអត់មានប្រូលទេប្រូលទេចាហើយកម្ដៅក៏យើងឡើងខុសធម្មតាដែរថ្ងៃហ្នឹងចាអញ្ចឹងអរគុណដល់លោកយើងលោកតាដែលតែងតែគាំទ្រហើយយើងជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលាបាទកុំដាច់ខ្ញុំគិតថាដាច់បាត់ហើយអត់អីអត់